ngày ní bông bên màn đường nè mong pi bay hướng đó pi bay rương bà là cái cầm đồ phục mại bông ôn đó nó chỉ tập bông láก็ส้มคันแต่ไพโตแต่ปกมาบองปอนเดทัสกอนิกtrong cái nhà chụpไพคือดังถ้าปกมาบองปอนถ้าย้อมพี่เฉินแปะกระดาษชีวิตบางย้อมพอชีวิตในเจียจำหน้าสระในเจียปลกในประเทศไทยจัง experience ด้วยกับบัตรไปสอบได้ย้อมจูบคือพี่เฉินในประเทศไทยกับไทยทาวันนะสมัยการเมืองนี้เจีย entertain จังไอ้พวกมาบองปอนเหมือนกับวิธีนี้จี entertain กลมกลืนไอ้เซ็งเนาะจังเรื่องตีมวยเด็กย้อมนั่งใหญ่เจียเรื่องแตะเติงนั่งทันได้แกหาจีเรื่องธรรมดามันได้ตั้งแต่เมียนเพียบเชื่อเขาเนี่ยในครั้งเชื่อโกนขวเตอเชื่อนี่เชื่อนุ้ยจังไซใส่มาจังแต่ในประเทศไทยเมียนอมมันเนี่ยชื่ออมชวนเนาะจีเรื่องปัดได้จีเจงปรมีนบ้างนะเจงปรมีนอมชวนนั่งก็บางหางลวกบอกละห้องคลาบอมเปิงใบตะหนาวไปบอกห้องตั้งเคยตั้งยืงไปได้ลวกคือแต่จังไอเมียนพิวโจเฉินนะไหมแต่ถังเฮาบอกละโอ้สมัยด่าหางด่าไอในครั้งก็มีเนียงเบาเนียงเบาไอเหมือนกงวีไอจังนะตายอมชวนนั่งกอดคืนตบเก็บใส่นั่งแหนลุใส่โกนั่งáเกยเกยหายถาใส่cái nàyตะแกงใส่ใส่ข้างปิดเกยดดขมาวจีเมียนอาสมัยเถอแกจะเตี้ยได้ขนังเปิลนะได้ขนังเปิลเกยทาเกยแต่เชื่อขู่เกยแต่สู้มันเนี่ยได้ลุใส่โกนเกยทาเยอะจะเตี้ยนั่งมาอย่ามาโบจีนหมกหางมาโอ้ยพี่เจ้าอัดดักเตก็มีจำเนื้อเชื่อเก่งจังมันเปย์คลากาจะเอาไปจำเนื้อแต่อันนั้นเป็นเสน่ห์ตามขบวนตามฉบับวิ่งคือเกียรติเอาเยอะหรือบอลจังมาวิจิอัปปะแมงกูแล้วแต่ก็อัดว่ามันได้รู้แต่จังบานพิวเชิญก็แต่เยอะแต่ดาวเหอชื่อตามขู่อาบขู่ถมไปจังนั้นนะแต่เหอเยอะอาจจะเตี้ยขมาวนะยอมมาได้ของห่างหอยถั่วเติมดึกเติมในตาจังนะเกียรติลายังเติมเกียรติดับเพลิงดับอายุหล่อเกดดักไม้ดักเจงดักสโลไอเกดทุกโอ้ยสมัยยมหัวซีเมนบานเลยให้พิวให้ไอโจไม่เฉินจังเมาดาวไปตะบงดวงแมนพิวโจเฉินแมนมองห่างกัดบัดเมาใบบัวไม่นัดมองบัวมองแผลลูกหันลิงอย่าไปใบบัวคายตะบงนะกระไรไปประมวยคายเติมจับดามก็จับดามเมียรำทาคลุนไอโดยดามโดยดามอย่างไม่เปย์คลักกอดชื่อให้เนี่ยเดินมวยกอดนั่งปะปนกอดกอดชื่อซาชื่อได้มันดังมูลหายมาทั้งไงกัดมาทั้งไงจีจังอัดดังมูลหายหายเปย์คลาดก้อนกระป๋องหันใส่หันไอเหมือนไอยังทั้งเมียสำเร็จเหมือนให้อมชวนก้อนเงี้ยตั้งเกิดเคยเหมือนเตะจังนั้นเนี่ยอันนั้นมวยพลายตัวมายางติดเปย์แต่กอดเดยยกปลุกกอดเดยจังทั้งโยซอบขึ้นเหมือนนึกน้องเตะช้อนไวขึ้นเนียคลากับขึ้นเนียคลาแต่เอาเคยหมกเตะหายเปย์คลาติดกอดเดยจังตั้งเมียเหมือนจมวันดาจมวันเตะหรือสำเร็จเหมือนดาจมวันเตะก็กดบางฟีเหอมก็อัดเคยสร้างเพียบแหละขนาดท่านี่เอาครวนไอ้เงี้ยบ่มไพ่ครวนไอ้บ่มไพ่ท่าอันการไอ้แจ้ดอกปียังเต้ก็กดดังทำมาปะก็จีมาปีกระไรเติมได้กดจะติดขมาวนึงแต่กดตัวอดถูกสมว่าท่ากลมเทินจังติดขยมแย่รำท่าไพ่จังนั้นนะคลาดตายโดยมาไงกันแต่คลังลางก็กระเชิญมันดังทำมาจังก็เตะแต่สู้มัดแพะได้สมัยเรียนบ่อยขึ้นนี้มินมัดแพะสู้ท่าปุ่มมาอันมินหึงเจอย่าไอ้มัดแพะสลับจังนะมัดแพะนั่นก็ท่าอะไรอันสกอขู่มวยหายแตะเติงขู่นั่งไอ้สู้เตะก็เตะแตะเติงขู่นั่งสู้ขู่นั่งก็ใหญ่ท่าบอกไอ้กับพวกเล่นเหมือนไอ้บอกไอ้ดังไงเหรอบอกไอ้กลมเล่นเหมือนไอ้จังบอกไอ้เล่นจังดังแต่ดีฮะนะดังแต่แกทำแบบเปียกไม้แกท่าเล่นงานนั่นสิด้วยมันก็ขังสัมบาให้กินหนึ่งทั่วยืงมันเอามีกระไดซอกก็อยู่เลยอันนั้นก็ทำเหมือนเรียกอะไรถ้ามันจะบอกเราเหมือนยืงแต่ยืงเอาซียังขังยืงถือกัดยืงไอ้จังนั้นนะแล้วขู่ยังท่าบองไอ้เล่จะบุยหรือเปล่ามันธรรมดานะให้เอาไว้ได้สำคัญหางกวัดบัดเมาผมมวยมันไปตายพี่เฉินเกมันเธอโอทีเนี่ยรุงจ้าจีกัดลูกเตะกอดยังเปริมล้างมันใหญ่อุ้ยห่างอะไรลูกดัดจ้ะเนาะมองผมบวชมองดอกมันดอกโยไปเคยมันเลยปิ้งห่างก็จะประดามนะชะงอแล้วนะมันเนี่ยปีเนี่ยในตำนานใหญ่จังโอ้ยไงmuốn nhom tranh cạ mà nhom thơ ô thi tranh mà mình đọc giúp tha hỏi châu tinh bọc hong hàng hiểu ai đó ta khi mình đi chợ tới nhom cái chi khu ta có cái chuyện ấy mình đứng mauปีนาเบอร์ห่างย่อมบัดตาหมอผมมวยปั่นเลยนั่งไงจังนะจังวิสางผิดช่างอ่อยกวาดนะดอกเปย์นั่งเต้กวาดกลมดังทำให้กวาดก็ตื้อหา
គាត់ស្ដាប់គ្រូនឹងនិយាយហើយគាត់ក៏មិនដឹងថាម៉េចគាត់ទៅហៅគ្រូប្លាគ្រូមួយដែរអ្នកដែលថាចូលចិត្តតាមដានរឿងវិញ្ញាណគឺដឹងថាគ្រូនឹងល្បីនៅខាងថៃហ្នឹងគ្រូនឹងតងោលគាត់និយាយរឿងភាសាថាច្បាស់មិនដឹងថាគាត់សិរិនឬមិនអត់ដឹងឯណាតែពាក់កសែងយាយគេហៅគាត់គ្រូប្លាគ្រូនឹងឲ្យទៅកន្លែងណាមានវិញ្ញាណគាត់គេហៅថាក្អួតចង្អោលក្អួតចង្អោលមិនក្អួតចង្អោលឲ្យតែមានក្លិនវិញ្ញាណគឺគាត់ក្អួតចង្អោលគាត់មកដល់ផ្ទះនឹងដល់ផ្ទះលំឈូអ៊ំឈួនហ្នឹងណាគាត់មកដល់ព្រឹកគាត់ក្អួតចង្អោលគាត់ច្អល់ហ្មងតែគាត់ឲ្យភ្នាក់ងារគាត់លើកខ្ទមអ្នកតាហ្នឹងទៅកដាភ័យអញ្ចឹងណាហើយបន្តខ្សែសីមាឡើងវែងទៅកដាភ័យហើយក៏សោតក៏ឲ្យអ៊ំឈួនហ្នឹងនេះណាសុំកម្មាតោកម្មាអីអញ្ចឹងណាហើយក៏គាត់សោតអីគាត់ធ្វើពិធីគាត់ក៏ចាក់សាំងអញ្ចឹងណាដុតផ្ទុកបឹងនៅក្នុងវីដេអូក៏មានដែរវីដេអូមានអីថាផ្ទុកអីគេអត់ដឹងផ្ទុកអីគេគឺផ្ទុកពី3ដងផ្ទុកបឹងគាត់គ្រូប្លាហ្នឹងមិននិយាយថាកុំទៅជឿណាអ្នកណាថាយើគាត់មិនដុតខាងក្រោយអញ្ចឹងចុះ background ដុតផ្ទុកបឹងផ្ទុកពី3 4ដងអញ្ចឹងតែប្រហែលជាក្រុមការងារកាត់ខ្លះផ្ទុះហ្មងដុតកពតដុតឆេះផ្ទះនឹងពីក្រោយអញ្ចឹងណាតែខ្ទមហ្នឹងកពតដុតនោះផ្ទុះ3 4ដងហើយដល់ពេលគាត់ក៏និយាយថាកុំជឿបើគ្រូធ្មប់ឯណាថានេះយើរបស់អញ្ចឹងទៅដាក់ក្នុងផ្ទះហើយមានលៀបមានជ័យកុំជឿអីសោះបើវាមានលៀបមានជ័យមែនណាធ្វើឲ្យគេមានមែនណាគ្រូនឹងវាមកឲ្យយើងទេវាឲ្យញាតសដានវាបាត់ហើយអញ្ចឹងកុំជឿអាហ្នឹងគឺជារឿងដែលខ្ញុំចង់ប្រាប់ថាពុកម៉ែបងប្អូនគឺប្រាប់ថាអូយើអានេះមកយ៉ានោះមកល្អណាស់ដាក់ក្នុងផ្ទះណាដោយការចិញ្ចឹមខ្មោចអញ្ចឹងគឺខ្មោចពួកហ្នឹងណាគេហៅថាខ្មោចអត់មានញាតណាពេលព្រោះថាវិញ្ញាណខ្លះដែលខ្ញុំធ្លាប់ដឹងវិញ្ញាណខ្លះគេហៅថាពេលដែលដុតស្មាតោវិញ្ញាណខ្លះស្រឡាញ់រាងកាយរបស់ខ្លួនណាព្រមចេញពីរាងកាយពេលដែលដុតអញ្ចឹងណាពេលដែលដុតអញ្ចឹងវាមានវិញ្ញាណខ្លះនៅក្នុងអានេះយើងតរឿងមួយទៀតហ្នឹងហើយតរឿងមួយទៀតព្រោះវិញ្ញាណខ្លះហ្នឹងលក្ខណៈថាមានកន្លែងលក់អេតចាយមួយទៅទិញដែកដែលឃើញដែកមាក់ដែកដុតខ្មោចដែកមែនដុតខ្មោចហ្នឹងហើយដែលមានអាទ្វីដុតខ្មោចហ្នឹងមែនអាទ្វីកោមេននឹងវាខូចណាមេននឹងវាខូចហើយតាអាចារ្យនឹងក៏ដោះមេននឹងទុកនឹងកន្លែងហ្នឹងតែបដូរមេនថ្មីអត់យកដែកហ្នឹងទៅទុកក្រោយចៃដនអីអ្នកនៅក្នុងវត្តហ្នឹងកូនសិស្សលោកហ្នឹងយកដែកហ្នឹងយកទៅលក់ឲ្យអេតចាយយកដែកហ្នឹងលក់ឲ្យអេតចាយចៃដនអ្នកលក់អេតចាយហ្នឹងយកដែកហ្នឹងទៅដាក់គោដាំងកន្លែងឃ្លាំងគេឃ្លាំងអេតចាយគេធំមកហ្នឹងហើយទៅដាក់មួយថ្ងៃពីរថ្ងៃដំបូងភ្នាក់ងារបុគ្គលិកដែលអង្គុយដំកំប៉ុងហ្នឹងណាសុកអាឡានដឹកទំនិញធំក្នុងឃ្លាំងឮសំឡេងទឺទៅអីពីណាភ្លេចបាត់សោដល់ហ្នឹងម្ដងអាហ្នឹងហេតុចាប់ដើមកើតណាពីលឺគេឮសំឡេងដូចមនុស្សចុចចាប់ទីឡានហ្នឹងឡានដឹកទំនិញអាធំនៅក្នុងឃ្លាំងហ្នឹងណាបាទលក្ខណៈកូនចៅមកអង្គុយដំកំប៉ុងអ្នកខ្លះធ្វើអីក្នុងឃ្លាំងហ្នឹងណាក្រោយមួយថ្ងៃពីរថ្ងៃដែលថាយកអាទ្វាមេននឹងចូលក្នុងឃ្លាំងហ្នឹងណាដល់ពេលអញ្ចឹងទៅគាត់សាងភាពឆ្ងល់ឲ្យបុគ្គលិកថាអីកើតអីវិញអញ្ចឹងគាត់ទៅមើលឡានកើតអីអត់មានអីទេដល់ពេលហ្នឹងអ្នកខ្លះអ្នកដែលមកលក់អេតចៃអ្នកចិត្តខាងចៃដនឃ្លាំងកោដាំងឃ្លាំងឡានឃ្លាំងអេតចៃវាតែមានអ្នកភូមិនៅចិត្តហ្នឹងហើយអ្នកភូមិតែនិយាយថាបងកន្លែងអេតចៃបងឯងយកប្រលប់ស្តៀងតែគ្នាកន្លែងអេតចៃបងឯងយកប្រលប់មានអ្នកយកអេតចៃមកលក់ដែរយកប្រលប់ទៅឃើញមនុស្សអីឈូឆោពេញកោដាំងបងឯងឃ្លាំងបងឯងអញ្ចឹងណាគាត់ក៏ចាប់ដើមគិតច្រើនហើយទៅដល់ក្នុងផ្ទះអញ្ចឹងផ្ទះគាត់នឹងកន្លែងកោដាំងគឺផ្ទះនឹងក្នុងកោដាំងនឹងស្រាប់អញ្ចឹងណាព្រោះអាឃ្លាំងធំទៅមានផ្ទះនៅមានផ្ទះគេនៅក្នុងម្ចាស់ផ្ទះគេនៅក្នុងកោដាំងស្រាប់កន្លែងលក់អេតចៃទៅអេតចៃយើងហើយកូនគាត់អញ្ចឹងកូនគាត់ទៅម្ល៉េះកូនគាត់នឹងយំអត់ឈប់ទេយំប្រលប់យំឡើងចង់គៀងគាត់អត់ដឹងធ្វើម៉េចទៅរកពេទ្យហើយក៏អីហើយកូនគាត់នៅតែមិនបានឲ្យតែម្ដងទេយំអត់ដល់ទេជុំយប់ឡើងយំហ្មងដល់ពេលអ្នកចិត្តខាងនិយាយពេកឲ្យបុគ្គលិកនឹងអាសាជប់អីប្លែកអញ្ចឹងណាបងដូចមានមនុស្សនៅក្នុងឃ្លាំងក្នុងអីអញ្ចឹងណាធ្វើឲ្យម្ចាស់ឃ្លាំងនឹងគាត់ថាអេមានអារម្មណ៍ប្លែកគាត់ទៅរកគ្រូមើលដល់ពេលទៅរកគ្រូមើលគ្រូនឹងប្រាប់ថាចេះបងខ្ញុំសួរមួយបងឯងមានយកអីប្លែកចូលទៅក្នុងឃ្លាំងអត់ប្រហែលជាកន្លះខែមុនគេអញ្ចឹងណាគេប្រាប់រយៈពេលទៀតគេថាកន្លះខែមុនបងឯងមានអីយកអីចូលទៅក្នុងឃ្លាំងបងឯងអត់ខ្ញុំឃើញនៅក្នុងនិមិត្តគ្រូគេបកកាយគេនិយាយថាគេអង្គុយសញ្ជប់សញ្ជឹងនេះឃើញខ្ញុំឃើញមានរបស់មួយយ៉ាងរបស់ជារបស់អបមង្គលបងឯងសាក់នឹងគេស្រួលបួមើលមូលហេតុដែលបងឯងជប់អីប្លែកនៅក្នុងផ្ទះបងឯងណាអញ្ចឹងគាត់ក៏អង្គុយក៏នឹកឃើញថាខ្លួនឯងហ្នឹងទៅទិញទ្វាមេននឹងមកអើយព្រោះសបល់ក៏យកទ្វាមេនទៅឲ្យកូនចាស់ហ៎ទ្វាមេននឹងនៅណាឃើញទ្វាមាននឹងប្រឈើនៅគៀនលបងហ្នឹងណាអាមកគេមិនលើកដាក់ចុះពីលើឡានអញ្ចឹងប្រឈើគៀនលបងហ្នឹងក៏យកទៅឲ្យវត្តវិញ
ta ở lô nó còn dậy thành che thay ban miên hưởng từ xưa thật đây chỉ con mấy cô nhom giờ thâm yêu miên nâng tới mấy cô miên hưởng phải phải được không te nhom chăng trại tịch ca nó có dậy tha chơi đường thầm đa về đã đột sọp hói sọp khá cứ ọt lại nâng rụp riêng cài của ai nhá đi nó không nâng đọt về đột hói về đã kịp bật lò chẳng cứ cái đào vô lấy đọt nó cái đào vì nhiên nó đào còn mình nâng tay ná có hồ tranh máu tại hồ ọt pot cứ nơi sạch thật nâng phia nó vì nhiên mới nó có sạch thật nâng phia nó phia miền nó nâng chỉ riêng mũi để kia ao giờ phia miền nó nâng anh cứ riêng tì pí để khi ông vậy thà vì nhiên để không phia miền nâng trong anh tha trong phép tha p đại dương giờ ai mà dạng là bỏ đây mình đại dương mình cua giờ chột tè hay nè đại khi dương chột té cứ dương mình này tha dương ăn uống già để kia này nè dương này do cây màu này hai mình chắc tổng chắc đây có thợ ai ghét bà này phù dương này giờ cây màu chẳng nữa hai riêng tị bay để khi ông giấy cứ chỉ hưởng ở tệ tầng nâng chỉ highlight bao riêng món chỉ riêng ở cả sáng muối nơi khai Petrabun cả sáng nó khoảng ấy cái nơi đây chị đây viên nè khắc mơ tới chị cắt và có gì vậy đây bịch nhá của tham chốt cả đá lời thòng nói tùy theo sao nè đây thôi mà đá đứa còn cay đứa còn mày đó tí cái chị đây chốt lời của chốt lời chị là cái lời là đây cái lời từ vùng sao mấy lời vùng sao tại vì chốt lời thòng cả sáng chốt lời thòng tại vì muốn chỉ cả sáng nơi Petrabun khai Petrabun nữa nè để nói thái cứ đang tha còn là vậy thà pam năm anh rangจังหวัดเพชรบูรณ์นี่คือเกดังไงกระสังที่ตกจางในขายเพชรบูรณ์มินตั้งกระสังทมมินตั้งมินิมาร์มินตั้งเตะบกหลักเนื้อแบบตบไอ้สะอาดนะทมเทงนะใต้ตกเจ้าได้เลยหนึ่งมูลค่าในขนมเพียบสะอาดนั่นมีเพียบกล้วยคลาดบังกอบในขนมนั้นคือมันปีมดแล้วได้แต่หนึ่งการมันตอนอภิวัตเวลตลับตะการส้มกัดจะบังอาจจะเจาะชนะแม่เนี่ยจำชนะหรือก็ดังปีชนะได้การให้ตัวการให้นั่นคือประมาณที่ดับชนะมนแต่แล้วก็มีปัญหาเฮียนตื่นสารบอกดับชนะมนดับชนะมนผูกตกวิจาวเลยเนี่ยได้เติมมาก็เคยมองเคยอาจจะเซิร์นกูก่อบ้านวินึกสปอร์ตพิกขึ้นในตัวได้ขอจะวิจะได้วิไอตามจังได้ก็ถ้าคือตกเจ้าตามเปเวลียไปให้จะดับชนะดับเชียงชนะมนกับเปน้องเทกิมตอนอภิวัตคลั่งเนาะอภิวัตคลั่งคือวิจิตใดวิลมาตายสตปรายดาวเปนังตื้อดาวเปด่ากราวไปเห็นอภิวัตติฮะเนี่ยส่งเนี่ยพรมนั่งไงเนี่ยส่งเนี่ยพรมนั่งก็ก็ถ้าโอ้cái nàyนี่ซ้ำหนึ่งเยอะโกเยอะไอ้ตื่จองโกจองไอ้ตัวก็เธอจิกราวโกไอ้จังไงเนี่ยส่งนั่งก็เยอะโกนั่งแต่เธอกราวโกดาวเปยุบล้างโกนั่งก็ดีเต้พระเอาลูดเป็นขาวแล้วก็ดีเต้มาจ้าโกนั่นก็โอ้ยทำไมเต้ไอ้ก็มาเดียเยี่ยมได้มาเดียเยี่ยมโกáถ้าthấy mìnhโกการไอ้ยุบล้างá vì sẽ vìไอ้vìเบาเป็นถุงอะไรอย่างเงี้ยชาวลุยด้วยกันไหมอัดเมียนจังนะvìอัดเมียนก็มาเดย์ดาเปมาเดย์เยี่ยมตั้งโยสบักระรัวยุบอัดเมียนยุบไงนะเดย์โยสะขอตีmà ngày tiết đọc về dù tới thuận lên ban thôi cờ đây là lên cờ đây tầng cô tầng mà cha cô hơ tranh tên ở đây xây từ hỏi đừng nhom vậy và to pi chất cao cô đang tích miền bằng đây là xẻ thòng à hồi tật lần tha tụ bây chỉ khai trai khai ấy cái đó tật nó pin từ đài hai nó bọt xẻ nắng miền đam chảy mà đá miền đam pô mà đài mà hỏi pe khá anh vậy bị nạp phun cái giấy á nạp phun cái giấy thà pe khá tụ bây chỉ khai phliếng mê xà là tìแต่สกเตะบังพังเตะบังทบเละคลังมองเตะบังพังหรือก็เปครั้งเน็กสกนะผมทาเปคลังจังเมียนปูทมาเวียกัดผมยังปูทมาเวียกัดผมว่าจอกตะขนงเสียงหายมันอยู่ประมาณอาจจะอภิวัตหายก็เมียนนี่จะเฮียนแต่เหืองอาทันนั่งแกะตอนเฮียนใหญ่เนี่ยสกในพบกี่ใครแต่ใหญ่ตั้งได้ยังอัดบานไทยจะแกะเฮียนปลายแกะเฮียนไปเจนปรมีนได้ใครเนี่ยไอ้เมาตั้งเคยผุดได้นึกว่าจะได้เมียได้เป็นวิจารณ์เพลย์ทอมอ่ะนี่แต่เฮียนสะทมอ่ะกี่เมาจับอารมณ์เพลย์กระไรกระสังนั่งมันจะบอกแบบตอนเจียกระสังไงกี่กระทั่งขยมtrongเป็นจัดได้นั่งอ่ะบ่สนิทtrong tính ตัวแต่มาจัดได้นั่งtrong hèได้นั่งไอ้สะอาดจัดกายจังอ่ะโอเคมาจัดได้ลือจังอุ้ยไอ้ดูได้บานนะจะประดามเอาเนี่ยนี่อัตราเตอร์ฉุกđầyฉุกนะจะฉุกให้เป๊ะน้องก่อนเธอการมาได้ไงฉุกดับไปอัตราเตอร์นั่งฉุกมาดองบอดเสียนั่งอัตราเตอร์นั่งอัดหลุดเธอเราไม่ก่อนหลุดเพลงก่อนเนยไอ้ก่อนเนยมาเส้นเนยกรุบอย่างตาอัดแช่ตาอัตราเตอร์นั่งก็จะอันประกาศเจียเธอไอ้มาอย่างดับไปกาทันขมายยังครั้งไปเคยขมายไอ้ยังเสียข่าวไอ้ยังนะแต่กูได้จังตาน้องก็เกิด
มีกอลจะดักได้ก็ถ้าอันทัวตามสักเปะลีโอดอกลิงเปะแต่ลีโอนะหลังบ่าตระเตอร์บ่าวบานแมนบ่าวทัวกาบานประหารติ่งมาจัดได้เต็มอ่ะบัดนี่ตีได้บัดชูหัวตีได้แต่เปะมวยเธอแต่เฮียนนั่งกลับร้านงอบัดได้เดี๋ยวซีมองใบหมดเดี๋ยวซีมองใบไงน้องนะแต่เปะปฏิแต่เฮียนนี่แต่เฮียนนะถ้าติ่งได้เยอะไงกลับร้านงอบัดได้บัดชูบัดไอ้ตายเรื่องนั้นก่อนตอนจับทำนังมันเนี้ยแต่เปะข้าวตามือแต่เปะข้าวลีโอบ่าตระเตอร์นะสายกลางแคละครูนเชื่อดังมูลหายแคละครูนขุนโยนดุสกอนโจวันมองปีไงใบไงกลายมอกก็อวดแคละเชียมไงตีแผงตีบวยก็สลับดอกดังมูลหายอันนั้นหาบันต่อปีนงเมาส์ปรมีนรัฐบันไทม์พิบคลายทันใดนึงนะเธอไอเนี่ยส่งเนี่ยพมก็แล้วเฮ้ยใดนึงอัดกาได้กวยคลาดจ้ะจังตายเงียดอุตหะเงียดนะดิยมหนึ่งยืนจังยืนจำจัดได้ยมจีเงียดแต่ในบางก็มาวจังนะมาเล่นแบบโอ้ยได้ใหญ่โอ้ยได้นึกล้อตาจับเอาพิบโลป่ะวิกรบเกลืองจัดนะโอ้ยอันประกอบจิตเธอกระสังประกอบอุ้ยเมียนมองเงียดก็แผลท่าคอมđầy nợ cao thế đầy nắng ngó anh ta dớp có anh bà đó mày chip bông chip ồn đi chứ nè còn dơ anh đúng ở đây anh ấy thế xong mình chưa đường chân thế lụa anh nhóm má bong chẳng ngày dân á khi sập bài chất thuộc bàn đấy nó đối bàn free phụ ai Việt Thao cứ chụp ở đào bú sáng sòng cái sáng sòng cả đặc sản ở thông cái thơ và tốc bóc ở lớp cái thơ mình đi mát úi và tốc nè WC cái A đó cái chụp ở đào mà sầm phô sầm ấy dân đó ngay tờ bộ khai tờ bộ ngay trắng châu là đọc lán châu phèm lán ở phèm lán chẳng đấy lẽ cả nã tham lán khác thua đôi khơi cả sang đây nữa nàyถ้าเราเพิ่มมาชุบมกนึกบอดลานจังตะบงมาล้านปีล้านดิตอนเราปีใบคายเคยบอกซ่องกรุบลานนังมินวิทเอาได้บ้างจ้าเบียร์ทานลานชีโจมวิทเอาละมัดอันนี้วิจิเรื่องแต่วิการจูไว้บัตรกะไหลนึกวิบินเปิดอันนั้นเราไปมีถึงจังอันกุยทอดนะอ๋อที่แกวิทโอสวัสดิภาพตามกระดาษสังนะกระดาษสังอันนั้นก็จะดอกถนัดนงไอ้วิจิเรื่องสตอรี่ได้เนี่ยทุ่มเนี่ยส่งยัยมาจากกระดาษนั่งยัยอะถ้าเบอร์กระดาษนั่งโลเคชั่นนั่งวินในหัวไงนั่งเนื้อดอเลยมีแต่โลเคชั่นแต่โลเคชั่นนั่งหุบพิบนั่งแต่นี่จีสตอรี่ได้กระดาษนั่งมองยัยมาจากกระดาษนั่งให้ดอกปีนั่งแต่ก็ยัยท่าตะบงลานมวยปีแต่บอดเจนแต่ดอกปียูพี่ใบคายแต่ลิงเสียตาลานจริงมั้ยดุบอดโจมาเนี่ยแต่พัดบอดแต่จังแต่วันดึกแพงáดึกอยู่แต่หอยืงเคยโอ้กูนู้พละกระสังโจสั้นเราไปทดฮะมันมีกระสังบอดจังมามุ้ยติดฮะบอดจังต่างอ๋อมาจ้ากระสังนั่นก็ละเงิดหมกระเอ้ยอันโจดาวต้นหอบ$10,000ไอ้นะหอบ$10,000หอบแสนบาทไอ้นะให้วิธีจริงจังโกมตั้งกันทำไมโกตะปังเรื่องเอาไปจำเนื้อปังโลกแกหาโลกทุดองโลกวิปัสสนาโลกทุดองมาปีใบไข่ให้ลูกใบไข่นั่งมาอังvậy đố kia tặng o tha nhôm ơi đây cái này để nhôm anh sang sòng nữa đây nó min là cái nạ trung tri đôi cha ta thuia nơi từ than bà đà cái gì chẳng á cái này nó đôi thuia từ than bà đà chẳng háo kia cái thaลูกนั่งยัยท่ามีนเนียกเรียจะเนียเนาะเนียกบาลใบนาคราช3 เสียนั่นคือกบาลใบในตามจำเนื้อแต่ท้ายก็มีเนียกบาใบกบาแผงกบาปอลตามหัตถบ้านเฮียนังไตให้ท่าเนียนั่นคืออัดเป็นจัตเต้ได้เยื้องหมอทัวนั่งบัดบังกับอะไรที่บ่มปิงยังไงบ่มปิงเพียนนั่นคือกินซอมซัลเหรอกินซอมซัลเหรอแย่ซอมซัลผัวท่าดอกเป็นจังกินสู้ห่างจังทำไมเต๋อเราไปจะบัดบังมันเอาเนี่ยนาขึ้นกระสังดังตีเมาcứ và ăn ao khơi đầy khát của cái thăm mấy cô mà thưa cả lại nứng đôi cái ta thưa lừa đầy kì á mình sống kì chẳng á đào pe đang tới có xua thằng anh chẳng phải để cho con lấy thơm mấy tờ dừng cài trên này ban đá dừng cài sầm rúa ấy xong á cái tha ắt bàn cái ắt rầm đầy khát miên tầm mà dạng cứ rờ chànhหัวเบอร์เหืองได้ยืนรอบสตาร์มาวิมินเสดียงนั่งได้ปั่นแต่ระเบียบท่าเกมินขู่ให้เอาขู่มาส่งเธอนี่เธอโนตอบสนองโดได้โดไอ้ยังนะแต่อันนี้อัดพออันนี้คืออัดมินจำเรือคือจำเรือมายังคือโลกใบอ่องvậyดูขี้ใบอ่องชื่อโลกแหละนะทุดองดาตนะแต่ก็นิมนต์เธอตนะก็สั่งในหนังมองโลกทุดองนั่นก็ก้อนvậyโดยที่สำเร็จดูขี้ท่ามันอาจเธอไอบานที่ผัวเนี่ยเกลียดบ้าใบนั่นเกอัดเป็นจัดได้มาฟือลือđầyเกหาเกหนึ่งบัดบังแต่เนี่ยนาเมาก็อัดมันอาจคืนนี่หนัง
នឹងជារឿងពិតដែរដែលអ្នក page 4ហើយនឹងអ្នកកដាសាំងនឹងគាត់យកមក story ហើយនិយាយតគ្នាមកអញ្ចឹងប៉ុន្តែគាត់ថាគាត់អត់អីដែរដោយសារអត់គ្រោះថ្នាក់ដល់ជីវិតដូចមេតាហ៊ានដែលចង់ដីនឹងទិញនឹងទី1យេដោយសារខ្ញុំគិតថាដោយសារតែគេមិនពេញចិត្តដោយសារម្នាក់នោះឌឺដាក់គេពាក់ខោលីអូហ្នឹងហើយឌឺគេអញ្ចឹងណាឌឺគេអញ្ចឹងហើយម្យ៉ាងទៀតមិនយើងនៅក្រោយ behind the scene យើងអាចតែមានការនិយាយអីមិនល្អគេប្រកាន់អញ្ចឹងដល់ពេលអញ្ចឹងទៅដល់ពេលម្នាក់នេះគឺគាត់ធ្វើមែនឬក៏អាចតែមានវិធីអីអញ្ចឹងឬក៏មិនយ៉ាងនេះយើងអត់ដឹងតែសំខាន់គឺអត់បានប៉ះពាល់ទេគាត់ថាគាត់ចោលលុយដែលគាត់ដាក់ invest ទៅនឹងគឺចោលទាំងអស់ព្រោះថាហើយតរងថ្ងៃហ្នឹងក៏គេនិយាយថារងថ្ងៃហ្នឹងគាត់នៅតែកដាសាំងនៅនឹងតែម្ចាស់ដីគេដូរម្ចាស់នៅអត់ដូរទេនៅដល់រងថ្ងៃហ្នឹងដីហ្នឹងអញ្ចឹងអត់មានពីណាទិញទេព្រោះថាពីមុនវាមិនសូវដល់ឥឡូវសង្គម social media ហ្នឹងហើយមាត់មួយទៅមាត់មួយទៅជាដីហ្នឹងអត់លក់អត់ដាច់អ្នកណាហ៊ានដល់ថ្នាក់មានរូបភាពនៅក្នុងអ៊ីនធឺណិតដែរអញ្ចឹងមិនពីមុនដូចស្មាទៅពីមុនយើងធ្វើអីយកដឹងឯងដោយសារតែពីមុនយើងមើលតែទូថាឥឡូវទូរស័ព្ទគ្រប់ដៃអូដីទៅនឹងអាឋានហើយប្រទេសគេជាប្រទេសដែលជឿខ្លាំងអញ្ចឹងណាអញ្ចឹងគេអត់ហ៊ានសាគេឲ្យឡងឌីគេអត់ហ៊ានសាក់លបងជាមួយអាឋានអញ្ចឹងទេអញ្ចឹងដីហ្នឹងរាល់ថ្ងៃអ្នកដែលនៅភេទច្បូនជីកាត់កន្លែងគេហៅតួចង្វាត់ហ្នឹងគឺនៅក្នុងខេត្តហ្មងជីកាត់ហ្នឹងគឺឃើញករាសាំងនឹងធំប៉ុណ្ណានេះតែដែរឃើញអារបៀបអីផ្សេងអត់ទេបើមានមួយយ៉ាងទេគឺអ្នកភូមិនិយាយថាពេលខ្លះគឺឃើញពោះធំអញ្ចឹងទៅវាកាត់ធំអញ្ចឹងទៅចូលទៅក្នុងស្រះហើយពេលខ្លះក៏ឃើញយាយតាក្រោយពីម្ចាស់ការ៉ាស់នឹងបោះការ៉ាស់នឹងចោលមិនមែនថាស្ងប់ស្ងាត់រហូតទេព្រោះអ្នកខ្លះជិះទៅឃើញពេលខែភ្លៀងខែមេឃខំលក្ខណៈអញ្ចឹងមេឃភ្លៀងល្ងអញ្ចឹងអុយព្រឺសបនឃើញយាយតាពីរអ្នកហ្នឹងដើរជុំក្រុមដើរជុំក្រុមហ៎ដើរជុំក្រុមដូចអ្នកសមាធិដើរមើលទៅក្រោមដើរទៅវិញទៅមកដូចសមាធិគេមានអង្គុយហើយនឹងដើរទៅវិញទៅមកដើរក៏ចូលបាត់ទៅក្នុងនេះហ្នឹងដើមពោពីរដែលដើមពោមួយដើមជ្រៃដើមពោមួយដើមជ្រៃមកឲ្យទឹកហ្នឹងនៅតែជាស្រះធំឲ្យទឹកនោះដែររីងណាទឹកនៅដែររីងទេនៅដល់ឥឡូវហ្នឹងចុះក្មេងៗនៅក្នុងស្រុកក្នុងភូមិអត់អាចទៅស្ទូចត្រីឲ្យលេងនៅស្រះហ្នឹងអាហ្នឹងគេអត់និយាយផងយើងអត់ដឹងដែរអានេះគេនិយាយពីចំណុចដែលគួរឲ្យខ្លាចជា story អញ្ចឹងណាអញ្ចឹងអ្នកដែលថានៅភេទច្បូនគឺគេនិយាយតគ្នាអញ្ចឹងរាល់ថ្ងៃហ្នឹងក៏នៅតែកដាសាំងមានវិណាហ៊ានទិញពីមុនវាអត់មាន social media តែឥឡូវមាន social media ហើយគេជឿអុយអត់ទៅទិញទេខ្លាចងាប់គេខ្លាចគេចាយលុយមកអត់បានចាយលុយយេហើយរឿងវាល្បីវាជាលំដាប់ខណៈបើសិនតែគេហៅថាភាពគួរឲ្យខ្លាចហ្មងណាវាជាប់លំដាប់មួយ top 10ដូចគ្នាកន្លែងហ្នឹងរឿងដែលគួរឲ្យខ្លាចមួយទាំង10លក្ខណៈថាប្រចាំប្រទេសថៃប្រចាំប្រទេសថៃកន្លែងដែល10កន្លែងដែលគួរឲ្យខ្លាចវាមានមួយហ្នឹងការ៉ាសាំងហ្នឹងក៏ជាប់ top 10 តែយើងចំណាត់អត់ដឹងលេខប្រហែលទេតើយើងអត់ទៅមើលម្ដងលេខ1នៅស្រីបនអីហ្នឹងលេខអាហ្នឹងក៏មិនលេខ1វាមានតែអញ្ចឹងវាមានកន្លែងផ្ទះគេសម្រាប់គេហៅថានៅសយវជ្ជរភុនជាលក្ខណៈសយផ្លូវវជ្ជរភុននៅកន្លែងបាងកកហ្នឹងក៏មានកលក្ខណៈផ្ទះគេយកស្រីអ្នកបំរើជាជនជាតិភូមិគេសម្រាប់ចោលហ្នឹងទៅផ្លាត់ណាផ្ទះបារាំងជាផ្ទះបារាំងជាប់គ្នាអញ្ចឹងហើយផ្ទះហ្នឹងគឺចោលទាំងអស់ដល់ឥឡូវហ្នឹងមកបុរីហ្មងគឺចោលទាំងអស់តែស្លាប់តែម្នាក់ឯងស្លាប់តែមួយផ្ទះហ្នឹងតែដឹងមិនគឺចោលទាំងអស់អ្នកដែលទៅសយវជ្ជរភុនហ្នឹងគេឈ្មោះផ្លូវគេវជ្ជរភុនផ្ទះហ្នឹងជាផ្ទះដូចផ្ទះវីឡាហ្នឹងហើយគេធ្លាប់លេងរឿងដូចគ្នាអារឿងក្នុងបរិយគេហើចេញម្ដងមកគេហើលក្ខណៈថាអ្នកចិត្តខាងអញ្ចឹងហឺលក្ខណៈផ្ទះមិនឃើញជាប់គ្នាតែបរិយម្នាក់នោះទៅហើសាកៅឃើញម្នាក់ទៀតនៅនេះបក់ដៃហើយអីចឹងណានឹងគេធ្លាប់សាងជារឿងឡងទាំងសន្តិសុខទាំងអីហ្នឹងប្រហែលជាហ្នឹងអីលើទាំងសន្តិសុខជាលក្ខណៈថាម្ចាស់ផ្ទះហ្នឹងម្នាក់ផ្ទះបារាំងទេតែគេជួភូមិជាស្រីភូមិជាជនជាតិភូមិហ្នឹងទៅធ្វើនេះតែពួកចៅហ្នឹងទៅចូលទៅគាស់ទៅប្លន់ហើយសម្រាប់ម្នាក់ហ្នឹងដាក់ចូលក្រុមនេះហ្នឹងណាក្រុមខេនៅក្នុងនេះក្នុងផ្ទះហ្នឹងដល់ពេលហ្នឹងទៅក៏កើតជាការអ្នកដែលទៅដើរកាត់អ្នកខ្លះឃើញបក់ដៃហើយអ្នកខ្លះហើយមានស្វះពេកវាស្រស់ពេកហើយដល់អញ្ចឹងវាធ្វើឲ្យអ្នកនៅក្នុងគេថា village ហ្នឹងគឺអត់មានពីណាហ៊ាននៅអញ្ចឹងណាវាអត់មានហ៊ាននៅហើយក៏រងថ្ងៃហ្នឹងគឺចោលដល់រងថ្ងៃនេះគេហៅសយវជ្ជរភុនខ្ញុំមានអារម្មណ៍ថាខ្ញុំលប់មើលរឿងហ្នឹងអញ្ចឹងឡងទាំងសន្តិសុខលៀមបរិយឡងទាំងអីហើយហ្នឹងហើយគេនឹងបរិយថតចេញម្ដងមួយហ្នឹងហើយគឺរឿងហ្នឹងគឺខ្មោចម្នាក់ដែរហ្នឹងគឺអាហ្នឹងគឺជាប់ top 10ដូចគ្នាតែបើថាអានេះគឺយើងដែលដឹងធัวអញ្ចឹងណាវាជាប់ top 10ហើយដូចរឿងដែលបងឯងនិយាយថាគេហៅថាកន្លែងសៃបហ្នឹងណាយ៉ាសុំទោសកន្លែងដែលស្រីនារីបំរើសេវាកម្មចេះទៅណាដឹងហើយដែលនៅប្រទេសថៃដែលល្បីហ្នឹងក៏មិនដឹងថាប្រហែលជាជាប់
top ទេ top 5អាចจะเป็น top 5ព្រោះរឿងហ្នឹងអ្នកចាប់អារម្មណ៍ច្រើនរហូតដល់គេសាងរឿងដូចគ្នាអញ្ចឹងណាសាងរឿងដូចគ្នារឿងរបស់រឿងគឺការប្រហែលជា7ឆ្នាំមុនមានក្រុមក្មេងម្នាក់ still គេហៅក្រុមគេឈ្មោះ legend legend ឈ្មោះគេក្រុម legend ណាជា still រហូត17 18 14 15គឺក្រុមគេនឹងជុត់ជាក់ម៉ូតូមកគេជិះគេហៅថាក្មេង still យើងក៏មានដែរលក្ខណៈថាខ្ញុំកាលពីកំមុំខ្ញុំក៏ធ្លាប់បែបហ្នឹងទៅតាមមួយប្រុសមួយអីហ្នឹងជិះម៉ូតូទៅអូយប្រុសគេនាំតាណាទៅណីអញ្ចឹងណាជិះមកងងអូយក្រុមគេនឹងពាក់ស្បែកជើងផ្ទាត់អីអញ្ចឹងណាអាវយឺតខោកប្រួយជើងកំប៉ុងជំនាន់ហ្នឹងជំនាន់ជើងកំប៉ុងគេហៅ Y2K ស្គាល់ Y2K ហ៎អត់ស្គាល់ពាក្យថា Y2K ផងអត់ស្គាល់ផង Y2K ហ្នឹងគឺជំនាន់គេហៅថាពួក vintage សម័យមុនគេហៅសម័យ Y2K ហ្នឹងគឺដែលឃើញខោអាវ vintage ទេបាទហ្នឹងកាបូបចាស់ដែលពួកសេរីចាស់នេះគេហៅពួក Y2K សម័យនោះមិន Y2K លក្ខណៈថាដូចអ្នកចម្រៀងយើងមានអាវកបយមកឡើងជាងមានខោកបយជើងសេះអីចឹងណាហើយអាវយឺតឃើញអ្នកចម្រៀងចាំពាក្យពេញ Y2K គេចា Y2K ណានឹងថាស្អីផង year 2000 year 2000យុបកាយមែនខ្ញុំមានមិនដឹងគេហៅថៃគេហៅ Y2K សម័យឆ្នាំ2000 Y2K សម័យនងឯងគេប្រើពាក្យកាត់ដល់ពេលនោះទៅពួកវាមិនជិះចឹងនៅក្នុងខេត្តហ្នឹងក្មេងខេត្តមែនអត់ក្មេងកញ្ចនបុរីនៅខេត្តកញ្ចនបុរីជិះទៅណាជិះទៅណាទៅគេទៅប្រហែលជា5ម៉ូតូមួយម៉ូតូដាក់2នាក់អញ្ចឹងណាគេចាប់ដើមបាយទៅណាអាមេខ្លៅនោះគេនិយាយថានោះអញឮថានៅផ្លូវទី9គេថាកន្លែងហ្នឹងណាមានកន្លែងនិស័យហឹងស៊ីកន្លែងព្រោះថាថៃបានគេបិទដោយសារឆេះងាប់ទាំងអស់សៃស៊ីនៅក្នុងនោះឆេះងាប់ស្លាប់ទាំងអស់ហ្នឹងហើយពលផ្សៃពួកអីងាប់ដល់ពេលហ្នឹងទៅតែគេបិទទ្វារចោលបើអ្នកដែលថាទៅធ្វើប៉ុណ្ណឹងគឺគួរឲ្យខ្លាចមែនសូម្បីតែថ្ងៃក៏ស្ងាត់ឲ្យជ្រាបហើយវាដើមឈើដុះពេញទាំងអស់มันអាចងារតតែហុកភ័យហ្នឹងมันឃើញហើយនៅហ្នឹងគេអាចយើងមើលពីចង្អាតឃើញព្រោះវាមានលបងធំណាហើយបើសិនទៅភិកច្រើនជាផ្ទះហ្នឹងវាចេះលបងហើយតែគេមានលបងទូចមួយទៀតណាសម្រាប់គេបើកឆិចគេមើលមុខពីណាគេហ្នឹងអូខេគេបិទពេញបានគេបាដបងធំហ្នឹងខ្ញុំធ្លាប់មើលរឿងឃើញណែរឿង Nikon Native អីគេទៅថតនៅហ្នឹងអាហ្នឹងធ្លាប់ឃើញរឿងនេះគេដាក់លេខ16ព្រោះបន្ទប់លេខ16អានេះគឺជាគេមិនឲ្យដូចរឿងពិតទេគេនេះកន្លែងរឿងនេះគេដាក់បន្ទប់លេខ16ព្រោះភាគច្រើនចុងក្រោយម្នាក់ហ្នឹងទៅដើរលេងនៅក្នុងហ្នឹងចុងក្រោយសតែខ្មោចទាំងអស់ណាហ្នឹងហើយនឹងការពិតអ្នកនៅក្នុងហ្នឹងសតែខ្មោចទាំងអស់តែរឿងពិតវាមិនដល់ថ្នាក់នោះទេបើថតនឹងងាប់បាត់ហើយដល់ពេលហ្នឹងទៅក៏គិតថាអូសយផ្លូវលេខ9ណោះគេមានផ្លូវសេះ7 9បាន7 9 11 3 5 5 6 គេផ្លូវទៅនេះគេថៃគេមានផ្លូវទៅនេះគេមានលេខសេះគេគូឯងមុនដំបូងមានខ្លោងថាអីអញជិះរត់ឃើញសោះផ្លូវលេខ9ណាមុនដំបូងម្នាក់នឹងវានិយាយនៅក្នុងកម្មវិធីហ្នឹងវានិយាយថាមុនដំបូងពួកខ្ញុំថានៅក្រៅបត់ទៅផ្ទះតែចៃដន្យខ្ញុំឃើញផ្លូវមួយហ្នឹងឧបធប់តែផ្លូវហ្នឹងឲ្យសាក់ជិះទៅមើលជិះទៅមែនគឺដាក់ផ្លាកធំផ្លូវទី9ដល់ពេលទៅដល់ពិតទៅដល់ម៉ោង7យប់គេទៅគេឈប់ម៉ូតូលំមុខនឹងពុកឲ្យស្ងាយជ្រាបគេនិយាយថាណែតែហ្នឹងហើយគេថាអូល្បីអញល្បីពេញមកប្រទេសថៃគេថាលេខ1ប្រទេសថៃគេថាលេខ1ប្រទេសថៃថាអូល្បីរឿងខ្មោចលងសាហាវថ្ងៃនេះធ្វើល្បីកាន់តែលឺឡើងគេមិនពួកក្មេងស្ទីលវាចេះធ្វើគ្រាប់បាយគេមិនផាទេណាគ្រាប់បាយគេគ្រាប់បាយស្អីគេផ្សំស្អីមិនដឹងទេអាចគ្រាប់បាយទុះតិចហ្នឹងឯងផ្ទុះផាអញ្ចឹងដូចផាយើងចាប់ហ្នឹងឯងផាហ្នឹងឯងគេធ្វើអញ្ចឹងដល់ពេលហ្នឹងទៅអាមេខ្លោងដំបងគេបោះមើលបាយថតអញអូគេថតទុកទៀតគេថតទុកគេមាននៅក្នុងវីដេអូនោះក៏មានដែរគេថតទុកនៅក្នុងកម្មវិធីហ្នឹងគេឲ្យមើលហ្មងដំណើរដើមតើថាថៃបានសមាជិកនៅក្នុងក្រុមហ្នឹងស្លាប់ម្ដងម្នាក់អញ្ចឹងណាចុងក្រោយសល់3នាក់ឯងដល់ពេលហ្នឹងទៅលុយស្រាប់អានោះគេថតអញធ្វើលក្ខណៈគេ show off គេថាមានអញថ្ងៃខ្លាំងហើយជារឿងធម្មតាក្មេងខ្លះគ្នាជាមនុស្សគ្នាជឿរឿងអញ្ចឹងគេគប់ផាំងចូលពុកគេថតគេសើចសប្បាយលូទុះភឹងហើយអាមួយនោះអាម្នាក់នោះនៅក្រោយគេអានោះគឺគប់ពុកប្រិចនៅអាមួយទៀតនឹងម្នាក់ទៀតនឹងសង្សនៅនឹងមិត្តភក្តិគេមួយទៀតណាអានោះវាអញងាប់ចោលទៅអស់អញនៅអញអានោះគឺពួកកេះពួកអាដៃនឹងនេះម៉ូតូហត់ចាស់អស់ហើយនៅនឹងគេបោះក្រោយគេផាំងមកលឿនមកហើយឆេះម៉ូតូឲ្យលឿនហើយបោះនៅអាមួយគេឆេះម៉ូតូចាំហើយគេទៅអស់ហ្នឹងអានោះគេមើលចុកអាមើលវាសទឹកបោះអញសទឹកនេះគេបោះផាំងគេលោត
cloud ឬម៉ូតូទៅក្រោយគេពុកគឺជីកទៅដល់ខ្នល់ធំគេហៅសួរមិត្តភក្តិគេថាមិនពួកអាចចាំអញចឹងឲ្យមកមុនចឹងដល់ពេលចឹងណានេះស្រាប់គាត់វាអត់សួរទេគេជីកវឹបវ៉ាទៅអាមួយនោះគេវ៉ាមកក្រោយទៅគេថានេះហើយមកប្រហែលអ្នកហ្នឹងហើយយើងស្រីមកពីណាមួយទៀតអានោះអាមួយដែលថាមកក្រោយគេនោះហើយនិយាយស្អីអាហ្នឹងគេអត់ខ្វល់ទេគេងោងទៅមុខទៀតអាពួកម៉ាក់នោះឃើញស្រីពីក្រោយអូយម្នាក់ពាក់អាវខៀវស្អាតម៉ែអញ្ចឹងអានោះក៏ចាប់បានអីស្អីចេះឆ្ងល់ណាមិនចាប់បានឆ្ងល់ដល់ពេលឆ្ងល់ពុបជីកទៅដល់ពាក់កណ្ដាលផ្លូវគេឈប់មកក្ដុំគេអាមួយនៅសមាជិកនៅក្នុងក្រុមហ្នឹងក្អួតទៅចុកមកអួតវកដឹងកើតអីក្អួតវកក្អួតប្រហែលជា2ថ្ងៃហ្នឹង2ថ្ងៃឬ3ថ្ងៃហ្នឹងក្អួតងាប់ដឹងមូលហេតុអត់ដឹងសាងភាពឆ្ងល់ឲ្យមិត្តភ័ក្តិអញ្ចឹងណាដូចលក្ខណៈស្កន់ជន់យកបដ ாய் បាទតែងាប់ណាគេងាប់មុនគេបងអស់នៅក្នុងក្រុមហ្នឹង5 6នាក់អាណាទៅដឹងពួកខ្ញុំដឹងតែរឿងយើងអត់បានទៅ focus លើឈ្មោះយើងអត់ចង់និយាយឈ្មោះគេអញ្ចឹងនិយាយតែសមាជិកអូខេកខអញ្ចឹងទៅសមាជិកនៅក្នុងក្រុមហ្នឹងដល់ពេលហ្នឹងទៅងាប់អញ្ចឹងទៅស្អែកឡើងម្នាក់ឈ្មោះកអញ្ចឹងទៅនៅសមាម្នាក់ដែលថាក្រោយគេហ្នឹងក្រោយគេហ្នឹងជីទៅផ្ទះអ៊ំណាជីទៅអ៊ំពុបចូលទៅលេងមួយអ៊ំនិយាយចាស់ហែងនិយាយសង្ស័យចូលមកផងឆ្ងល់ស្អីគេអញ្ចឹងដល់ពេលអញ្ចឹងអត់គាត់បានចាប់អារម្មណ៍អីទេជីពីផ្ទះអ៊ំទៅផ្ទះបងស្រីសង្ស័យស្អាតមែនហើយនិយាយគ្នាចូលមកក្នុងផងមកមួយសង្សារមែនហើយគេសួរថាសង្សារថាមនុស្សស្រីឃើញជាមនុស្សស្រីពាក់អាវខៀវចង់សក់ឡើងលើគួរឲ្យស្រឡាញ់គេនិយាយអញ្ចឹងណាដល់ពេលហ្នឹងក្មេងម្នាក់ហ្នឹងក៏មានអារម្មណ៍ថាមិនក៏ចាប់បានសង្ស័យមិនម្នាក់សេនិយាយបែបហ្នឹងឲ្យតែឃើញសង្ស័យស្អាតមែនហើយគ្នាអត់ដឹងទៅសង្សារមួយណាអញ្ចឹងណាហើយក៏សមាជិកហ្នឹងក៏ម្នាក់ដែលថាគេថាឃើញស្រីតាមរហូតហ្នឹងណាក៏ទៅរកលោកព្រោះថាមានតែអ្នកនិយាយអញ្ចឹងឃើញមនុស្សស្រីពាក់អាវខៀវអញ្ចឹងណាគ្នាខ្លាចក៏ទៅរកលោករឿងរំលងបន្តិចការពិតយើងរំលងត្រង់នោះក្មេងពួកហ្នឹងណានៅពេលដែលមកក្អួតមែនណាក្អួតហើយនំ20ក៏វិលត្រឡប់ទៅនេះវិញក៏ជំនុំគ្នាថាហួយពួកយើងមើលទៅអត់សូវស្រួលហើយយើងទៅសុំស្មាតកម្មាលាតោគេវិញហីទៅស្មាតសុំកម្មាគេហៅគេសុំកម្មាតោគេវិញហីពួកនោះអូខេតាមិញយើងធ្វើដូចរឿងជ្រូហើយណាហ្នឹងហើយក៏ទៅវត្តទៅយកធុកឲ្យវិលទៅកន្លែងនឹងវិញហើយទៅអត់ធុកឲ្យទៅ16តសាយគេ16ដងហ្នឹង16តសាយឲ្យទោះថាខ្ញុំសុំណាបើមិញខ្ញុំធ្វើអីដែលមិនល្អអីចឹងណាបាទក៏សុំខន្តីអភ័យទោសដល់ពេលនឹងហើយក៏ស្ទាបហើដីហ្នឹងដើម្បីដោតធុកដោតយ៉ាងម៉េចក៏ដោតអត់ចូលអានេះគេហៅថាស្មាតោអានេះរឿងគេអត់ទទួលតែគេអត់ទទួលគឺដោតយ៉ាងម៉េចក៏ដោតអត់ចូលដែរដោតអត់ចូលគ្នាមិនដឹងធ្វើម៉េចគេថាសុំទោសឲ្យទៅហើយចឹងណាអានេះជារឿងអានេះយើងរំលងត្រង់នឹងមួយដោតអត់ចូលគ្នាមិនដឹងធ្វើម៉េចក៏យកធុកហ្នឹងទៅដាក់លើនេះបកើងឈើយ៉ែដាក់លើអញ្ចឹងគ្រាន់តែឆេះម៉ូតូពុបធុកធ្លាក់មកទាំងអស់ថាហើយមុនឆេះម៉ូតូហ្នឹងជិះមករៀងមុខបន្តិចមុខផ្លូវធំបន្តិចណាក៏ឈប់ចង្ហក់ពុបឃើញតាមានតាចាស់មួយនិយាយតាហ្នឹងសោចហ្មងថាមិនજાયពួកឯងហើយខ្លាំងទៀតទៅគេអត់ទទួលទេមិនក៏គេអត់ទទួលទេខ្លាំងណាស់ហើយពួកក្មេងហ្នឹងអត់ស្ដាប់តាហ្នឹងទេជិះទៅបដៅអញ្ចឹងណាក៏មិនដឹងតាហ្នឹងជាអ្នកណាអញ្ចឹងណាអញ្ចឹងតែដែលខ្ញុំនិយាយគឺរត់ដីដាក់ដោតធុកហ្នឹងដោតចូលអានេះជាជំនឿខ្ញុំធ្លាប់ជឿណាបើសិនតែកន្លែងណាដែលគេអត់ពេញចិត្តយើងដោតយ៉ាងម៉េចក៏ដោតអត់ចូលដែរដោតបាក់ធុកក៏មានដែរអាលុតធុកក៏អាចដែរហើយដល់ពេលហ្នឹងដាក់នៅលើដើមឈើគេថាក្មេងគេថាខ្ញុំសុំកម្មាទោសគឺចាប់គ្នាណាមានអីទៀតតែការពិតគឺអត់ទទួលក៏គេតាមពេលហ្នឹងមកហ្នឹងណារហូតដល់ពេលដែលទៅរកលោកចឹងពឹបលោកហ្នឹងរឿងក៏ធ្លាយព្រោះថាមិត្តភក្តិក្នុងសមាជិកក្នុងក្រុមហ្នឹងណាខ្លះជិះទៅម៉ូតូឆាបឡានឆាបស្លាប់អត់ដឹងរឿងចឹងណាអ្នកខ្លះថាជិះមក2នាក់ដល់ពេលឡានបុកផាំងម្នាក់ទៀតអត់ឃើញចឹងណាវាសារហ្នឹងក៏បាយរឿងធ្លាយម៉ែឪក៏ដឹងថាពួកហៃទៅធ្វើស្អីមករឿងអីចឹងទៅក៏សារភាពប្រាប់ម៉ែអើយខ្ញុំចេះម៉ែហ្នឹងក៏នាំទៅវត្តដើម្បីបួសចឹងណាបួសសងគុណបួសទៅគេហ្នឹងណារហូតទៅដល់ទៅសុំនេះបួសហើយក៏នៅគេមិនព្រមទៅថ្ងៃដែលបួសហ្នឹងក៏ថតរូបហ្នឹងក៏ជាប់រូបមនុស្សស្រីហ្នឹងម្នាក់ស្រីហ្នឹងនៅក្រោយហ្នឹងគេកំណត់តែម្នាក់នេះពីណាជាមិត្តរបស់អ្នកណានៅថ្ងៃបួសរបស់ខ្ញុំចឹងណាពួកអត់មានម្នាក់ហ្នឹងអត់មានអ្នកណាស្គាល់ទេហើយជាអ្នកណាចឹងណាក៏សួរញាតិគេអត់មានចឹងក៏ចាប់ដើមមិនដឹងធ្វើម៉េចព្រោះថាលោកនិយាយថានឹងម្នាក់ដែលក្រោយគេដែលបោះផៅក្រោយគេថាម្នាក់ហ្នឹងនឹងអស់ជីវិតអីហ្នឹងត្រូវតែស្លាប់ចឹងចឹងក៏មិនដឹងធ្វើម៉េចល្ងឹតណា
ពេលល្ងឹតល្ងងអញ្ចឹងលក្ខណៈយើងអស់ផ្លូវតក៏ទៅគេល្បីគ្រូរាវហ្នឹងដែលថាមុខគាត់សហេងចេកដែលគាត់ថាអាចមើលវិញ្ញាណបានអូបាទចាំបានបាទស្គាល់ពាក់ខ្មៅស្រែខ្មៅយើខ្មៅស្រែខ្មៅហ្នឹងគាត់ហ្នឹងឯងអ្នកមកជួយគាត់ឲ្យទៅកម្មាតូគាត់នាំ3អ្នកហ្នឹងទៅហ្មងទៅកន្លែងហ្នឹងហើយចូលអាក្នុងផ្ទះហ្នឹងគ្រាន់ចូលទៅធ្លាក់អភិដានចូលយកមកអូyou ធ្លាប់ watching ហ្នឹងគ្រាន់ចូលទៅក្នុងផ្ទះហ្នឹងហើយផ្ទះហ្នឹងដែលគ្រាន់មើលហ្នឹងគឺមានភាពគួរឲ្យខ្លាចខ្លាំងហ្នឹងហើយគ្រាន់ចូលទៅអ្នកនរគ្នាខ្ញុំធ្លាប់មើលវាជាបន្ទប់ហ្នឹងហើយដើរគាត់គ្រូដែលខ្លាំងនឹងមួយហើយក្មេងៗស្ទាវ2 3នាក់ហ្នឹងគ្រាន់តែដើរចូលទៅអាភិដានពីលើបាក់មកចោះមកគេអត់ពេញចិត្តដូចរៀបចំនិយាយស្មោះត្រង់ដូចរៀបចំអញ្ចឹងចាំថាអានេះជារឿងប៉ិតព្រោះថាអានេះជារឿងប៉ិតដោយសារឲ្យក្មេង3នាក់ហ្នឹងគឺមិត្តភក្តិគ្នាងាប់ប៉ិតទាំងអស់ហ្មងហ្នឹងហើយខ្ញុំក៏បានមើលដែរដូចអារូបថតដែលជាប់ហ្នឹងជាប់ពេលដែលពងកៅសក់នៅក្នុងវិហារហ្នឹងគឺម្នាក់ស្រីហ្នឹងគឺនៅខ្លោងទ្វារហ្មងហើយទាំងកណ្ដាលថ្ងៃមិនមែនពេលយប់ទៀតជាស្មៅឃើញច្បាស់ហ្មងមិនមែនជារូបថតដូចយើងមនុស្សទេតែគ្រាន់ជាស្មៅមើលបដិងថាមនុស្សនៅខ្លោងទ្វារតាំងកណ្ដាលថ្ងៃខ្ញុំបានមើលអូអញ្ចឹងមកខ្ញុំអានេះគឺចង់ប្រាប់ថាពេលខ្លះរបស់អញ្ចឹងយើងទៅនិកាយបាននេះណាគេហៅថាអីគេបើខ្មែរបំពេញអូយ៉ាបំពេញគេបានទេតែនឹងមួយអូខេអ្នកនរគ្នាសម្រាប់រឿងទី1គាត់និយាយពីអាសតិចទាសឆ្អើសម្រាប់បូជាសពហើយទី2ក្រាសាំងហើយទី3មិញគឺផ្ទះដែលគេរកស៊ីផ្លូវភេទជំនាន់មុនគឺខ្សែយើងទាំង3ហ្នឹងអ្នកនរគ្នាយល់មិនដែរអ្នកនរគ្នាកុំភ្លេចបញ្ចេញមតិយោបល់ខាងក្រោមយើងនឹងព្យាយាមអានហើយរឿងយកអត់តបញ្ចប់ទេខ្ញុំនិយាយអញ្ចឹងដោយសារចង់ឲ្យអ្នកនរគ្នាមានពេលខមមិនដែរដោយសាររឿងទី3មិញគួរឲ្យខ្លាចជាងគេបំផុតមកតាំងកណ្ដាលថ្ងៃអ្នកនរគ្នាចូលទៅកណ្ដាលថ្ងៃហើយពេលដែលរឿងទី3ដែលក្មេងៗទៅគប់ហៅហ្នឹងសំបីតែបួសក្នុងវិហារក្នុងវត្តក៏កណ្ដាលថ្ងៃដែរប៉ុន្តែនៅថត់ឃើញទៀតអញ្ចឹងខ្ញុំដឹងគឺគេយកទៅវិញ្ញាណហ្នឹងគឺចងអាឃាតខ្លាំងមែនតើហ្មងហើយក្មេងពួកហ្នឹងគឺជាក្មេងពិតដល់ពេលស៊ីននៅក្នុងកម្មវិធីហ្នឹងស៊ីននៅធ្លាក់ហ្នឹងក្មេងៗភ័យណាភ័យព្រោះទៅទាំងថ្ងៃភ័យព្រោះទៅទាំងថ្ងៃតែមានខ្ញុំដោយសារមានគ្រូឯងហើយគ្រូក៏នេះដែរណាគ្រូនឹងគាត់នេះគាត់តុបនៅគាត់ខ្លាំងណាតែគាត់នៅចង់ក្បាក់ដែរចាដល់ពេលពួកគេវិញ្ញាណជារឿងធម្មតាគេថាវិញ្ញាណដែលស្លាប់ដោយការចងអាឃាតចងកំហឹងហ្នឹងវាពិបាកណាពិបាកនឹងនេះណាសំបីតាគ្រូដែលនេះហ្នឹងគាត់ខ្លាំងមែនតើអ្នកនរគ្នាដល់ថ្នាក់អ្នកនរគ្នាឲ្យតែឈ្មោះលេខផ្ទះថ្ងៃខែឆ្នាំកំណើតផ្លាកលេខរថយន្តគាត់ដឹងថាមនុស្សនឹងស្លាប់ឬក៏រស់ទៀតហើយពេលដែលគាត់ឡើងកម្មវិធីអីមួយគឺអត់នេះទេគេអត់ប្រាប់អីទៅទាំងអស់គេអត់មានប្រាប់អីគេប្រាប់តែថ្ងៃខែឆ្នាំកំណើតលេខរថយន្តលេខឡានលេខម៉ូតូអីចឹងទៅឬក៏លេខផ្ទះគេដឹងហ្មងថាមនុស្សនឹងមិនអីមិនចរិតមិនការគិតមិនរស់ឬក៏ស្លាប់ហើយគឺកម្មវិធីហ្នឹងដូចខ្ញុំនិយាយពេលខ្លះគាត់គ្រាន់តែប្រាប់ថ្ងៃខែឆ្នាំកំណើតអីចឹងណាគាត់ដឹងភ្លាមថាបុគ្គលពេលខ្លះនិយាយគាត់ប្រាប់ថាបុគ្គលហ្នឹងនៅទីនេះនៅចិត្តហ្នឹងហើយចង់និយាយអីមកគឺគាត់ប្រាប់ទាំងអស់ប៉ុន្តែគាត់cancel គេ cancel 8 10ខ្ញុំអត់ចាំហ្នឹងអញ្ចឹងហើយជាកម្មវិធីមួយដែលគេដែលល្បីនៅប្រទេសគេអញ្ចឹងណាអូខេហើយសាច់រឿងទី4មិនដែរមកសាច់រឿងទី4ហ្នឹងជាបុគ្គលិកស្រីជាពេទ្យស្រីហ្មងទៅធ្វើការនៅផ្នែក ICU អាយុគ្រប់25ហ្មងសង្គ្រោះបន្ទាន់គឺលក្ខណៈថាពីណាបុកអីចឹងមកគឺគាត់អាចចាប់ដើមនេះណាកាត់ភ្លាមគាត់ទៅជួយគាត់ជាពេទ្យជួយគេមិនដុកទ័រធំមិនដុកទ័រធំទេហៅអីកញ្ញាថវិកាមិនទេគឺពិបាកដែរអត់ចេះហៅចាស់ហៅពេទ្យជំនួយការស្រីពេទ្យចឹងហ្មងទៅណាជំនួយការដុកទ័រជំនួយការដុកទ័រលក្ខណៈគេដាក់អីដាក់លក្ខណៈហុចកបាត់អ្នកខ្លះបើកធ្វើលឿនគេកំពុងរុញមកអញ្ចឹងអ្នកខ្លះបុកគ្នាដាច់ក្បាលអីចឹងដែរដល់ពេលហ្នឹងយើងក៏មិនដឹងថាគាត់ទៅជ្រុលមាត់ជ្រុលអីដាក់គេប្រកាន់អាហ្នឹងក៏មិនដឹងឯណាបាទរឿងហ្នឹងកើតប្រហែលជា5-6 ខែទៅមិញចាញ់គ្រប់ព័ត៌មានរបស់ខាងប្រទេសថៃហ្មងចាញ់គ្រប់ព័ត៌មានវាជារឿងពិតព្រោះតែខ្ញុំនិយាយនេះវាជារឿងដែលពិតដែលកើតឡើងនៅប្រទេសគាត់យើងមក share ដោយសារតែយើងអត់ចេះភាសាអញ្ចឹងអ្នកខ្លះបងប្អូនខ្លះគាត់ចេះភាសាយើងចែករំលែកបាទអូខេហើយមនុស្សស្រីហ្នឹងអាយុ25ឆ្នាំថាឈ្មោះខចាគាត់មានអារម្មណ៍ថាមករយៈហ្នឹងខ្ញុំមានអារម្មណ៍ថាស្អុយបងអាចតែចូលបានដោយសារខ្ញុំគិតថាអត់អីទេដោយសារព័ត៌មានគេចោះពេញហ្នឹងអញ្ចឹងគាត់ឈ្មោះ Fern គាត់ឈ្មោះ Fern ណាគាត់ឈ្មោះ Fern អាយុ25ឆ្នាំគាត់ឈ្មោះ Fern អាយុ25ឆ្នាំគាត់ថ្ងៃមួយហ្នឹងគាត់ស្គាល់លក្ខណៈស្គាល់លោកគ្រូហ្នឹងឈ្មោះលោកគ្រូจี๊បជាអធិការវត្តនៅលោកគ្រូจี๊បគាត់ឈ្មោះจี๊បជាលោកជាសក្តិវត្តព្រះចៅអធិការវត្តនៅវត្តនៅខាងសកុន
สมุทรสงครามในสมุทรสงครามค่ายสมุทรสงครามจัดบางเกาะนึงได้กอดมีอารมณ์ท่าประมาณไงนึงกอดทุ่มคลันสอยสะสอบจบจมูกกอดละโหดหรือใส่แบบนั้นไงตื่นใหญ่เอาโลกนั่งสลับท่าโลกบองอันนี้โลกก่อนใหญ่เนี่ยในเพจได้เฟิร์นนั่งสลับให้โลกนั่งมันใหญ่สตอรี่นั่งเพียบเนี่ยกระไซท่าเฟิร์นนั่งจมมาดอปุ๊บมองไปไปเพิกอะgiờ ai mà thoại lục bạc kê lục ấy phèo tha lục bong lục ta luồng po nó lục ta luồng ta lục chẳng à luồng po này lục nhom mà dạ nó mẹ làm ăn sờ bài chết sao mẹ làm tha soi ngọc chọc cho mỏ là hốt soi cùng rong soi chọc cho mỏ là hốt lục ta nó có quạt phèo thoáng tay vừa tha lục quát đăng chặt ta cam được bao mà đừng nẹm nẹm tai không vì này sòng bập hẹp thoáng cứ lúc năng bạt phèmผู้ถ้ามันนึกมันเนี่ยนึงเติมตามกรรมระบอกก่อนจังนะผู้ลูกดังพอโจตัวปุ๊บลูกสัวเฟิร์นชนำนั่งอายุมาเนี่ยแผบใครชนำติงเหมอเฟิร์นก็แผบใครชนำลูกก็ดังท่าเฟิร์นบายล้านบายไอ้สัวบัวนะเขานะนั่งลูกนั่งก่อนยัยสตอรี่นั่งเอาเนี่ยกระแสสลับแต่ก็แผบเฟิร์นถวงไอ้ท่าอายุนะก่อนแผบตีตายก่อนยัยท่าเฟิร์นบางลานบางไอ้ประหยัดนะก็นะเดี๋ยวใส่ผัวท่าเฟิร์นนั่นใหญ่ท่าผัวท่าเฟิร์นนั่นแต่ใหญ่แบบหลกท่าโครนไอ้ซอยจะมองซอยละโหดประมาณไงนั่งซอยจวบซอยขโมยงอบยังอันนึงเอาเซอร์สนกนงจัดเอาเซอร์นงจัดไอ้ทงเพลนซอยจังหมันยอประหันจังหันมาประเกณฑ์นั่งไอ้ผัวใจดอนไอ้โลกกอนซะโลกนั่นไปได้ชื่อไอ้จังไงแต่นี้นั่นก็บานเฟิร์นนั่งไอ้ช่วยแหละขนาดนั้นกอนซะจังไงนะกอนซะโดยยังมีไม้ขู่ยังอยู่ยุ่งต่อเมียงสายเป็ดไอ้จังเนื้อสายเป็ดนั่งให้ก้อนก็กรบลูกนั่งไงให้ลูกนั่งก็ดันไปเรียนเมื่ออายุไอ้ก็จะให้ชะตาขาดนั่นคือกลุ่มบทกบาลอายุไอ้ตายก้อนอันใหญ่ตรองเต้ก้อนใหญ่ตาเฟิร์นนะบางลานบางไอ้บางสวนบัวประหยัดประหยัดมีสเตสมาได้ก้อนนะหายก้อนมันดังเธอมัดก้อนก็จังจุยแต่ก้อนจุยเพลเวียงนะแต่ก้อนแผลถองนะตาเฟิร์นเมื่อก้อนแผลถองก็แผลว่าตายเจี๊ยบวิเข้าวินในซองแผลตาเฟิร์นไอ้นี่ฮะนะกลมเตยสมานี่ยังไงแต่ก้อนแผลถองเต้ก้อนเวียงท่าเฟิร์นโกนไอ้เธอตือจังปีนี้โกนไอ้ตือนี้ฮะtừ tinh sạch tinh thấy tinh ấy lên chỉ vật kia nó con á tại con ấy thử tranh bị vọt nắng ai muốn mau cầm buồn sam sập người tì nó con á nhà cái sai cái xua thấy lúc ta thấy ban chậm ai mau cầm buồn sam sập người tì hùa mau buồn sam sập với lẹ lịch sầu chẳng á lẹ lịch sầu mày sam sập lịch sầu nó bị khởi này chẳng cứ lịch nắng kia ai tranh đầm nà chẳng lột nó gì chẳng cứ ở tại lịch sam sập lại nữa cứ lịch sầu nhưng nó còn vậy ta lịch sam cột nữa sam cột nữa thời tranh mấy công ơi cua mong của buồn sam sập nữa ta nửa pi đại kê mưa cột mưa camera pi vọt tới cứ phơi nữa tranh pi đi nó cứ mong của buồn sam sập bay này tí đập vị này tì còn để tranh đo một vọtปุ๊บ làn bọcพัง ngọt một vọt hết video nữa không đứng cứ quan vậy tha chỉ riêngธรรมดา mình nước để tha đo chặt ta ngọt hết cứ khăn này sực đầy sập nó cứ màu ấy khăn soi chọp nữa lưu lột nó còn vậy riêng nó phẹp nèกระสายจังนะคือเมียนหุกตองปีเฟิร์นึงเยอะต่างหันเยอะไอ้ตัวปากเกต่างอันนึงลูกน้ำมันใหญ่จังนะถ้าขยมนึงก็จังเอาตายเฟิร์นมาดังเฟิร์นเธอไอ้ปะให้จิ้วจอบใหญ่ตัวซับในโครงล้านผัวแผลเฟิร์นถ้าเอาจังปีวอดนึงนะมุนมองผมบวนสามสับเบอร์จังพอดอัดบานหมันไงที่ได้จังเบอร์เป็นพอดวิอาแต่กายโจกจะตาหนึ่งกายจะตาจีวัดบอมหรือมันนึงวิอามันงอบอะไรจังนะวิอาแต่ใส่เซ็งตั้งแต่มันงอบเธอบนแย่ผัวท่าก็ถ้าเอาจังก็ถ้าเอาจังปีนึงtớiเอาตัวเปล่งดิติ้งชีวิตเกมมาเปล่งเนี่ยนั่งไอ้เธอบอลมันตายใจดอนเอาสมาร์ทตัวแกตั้งเหมือนนึกเธองัวไปอ่ะคืออดกอดอายุเธออายุอ่ะดาเปตั้งขวานจังขวานกดใบลานจังปีมุกวัดเวียงมันจังบกพังให้บกงอดคลังเต้มันนึกขึ้นมาบกมันติ๊กนึงให้ที่มันเธองัวกดบกไอ้หรือก็ลานบกกดจีในไทยเก็บประกันเฟงเยอะประกันสดามอันนี้วอดจังก็เจงมากกว่ามันเวียงแต่ทางช่วยนายลองพลายแต่ช่วยให้เกต้องมาทางช่วยทางในแต่สดำเนี่ยแต่ใจดอนดุลานก็เซแต่หัวเกย์อะเวจะโกเวพังแต่พังนั่นมันพังคลังแต่พังติ๊กยังให้ลงลานเกย์คลังอ่ะลานแกะคลังแต่ลานติ๊กบักเร่ในขนมวิดีโอนั่นคือเร่แล้วถามอาหารจนตัวเอ๊ะลานนั่งมันดูจะเตยเถิงงัวป่ะมันดูเถิงจะตาดัดจะเตยวิสนาวิเถิงอ๋อฮะcòn đặt thẹn bị lừa mà tao có ngọc bànแต่ก็สลับได้ระเบียบมันระเบียบกระเจาะเคลียร์เธอบักคอด้วยก็ไม่ขอแต่แอร์แบ็กนั้นอัดเฟอร์กาใจดอนแอร์แบ็กอะไรก่อนอัดเฟอร์กาเลย
កន្លែងក្នុងឡានវាមាន airbag អត់ធ្វើការ ពងស្បាត់ អាហ្នឹងឲ្យគេទៅកលិតតែមុខឡានបន្តិចហ្នឹងហើយដូចខ្ញុំនិយាយអញ្ចឹងគាត់បើកអញ្ចឹងមកអត់ទាន់ផុតកផែងវត្តទេនៅមុខវត្តហ្នឹងអត់ទាន់ផុតលបងវត្តអត់ផុតលបងវត្តទេគាត់អញ្ចឹងផាំងវីដេអូដែលគេដាក់ហ្នឹងគឺអញ្ចឹងតែឡានគាត់ហ្នឹងដូចសេមកគេដូចជេមកគេវេមកគេប៉ះផឹងតិចឈប់ទៅហ្នឹងគាត់ដាច់តែកញ្ចក់បន្តិចហ្នឹងហើយលោកបងលោកគ្រូចេញមកមើលអីចឹងទៅគាត់ក៏មកមើលហ្នឹងគាត់ចេញព័ត៌មានផ្អើលបដ ாய் ហ្នឹងគាត់ដឹងថាគាត់ដឹងថាខ្ញុំទឿនហើយតែគាត់អត់ឲ្យប្រាប់ត្រង់ណានឹងទឿនហើយដូចអញ្ចឹងស្តៀងនឹងហេតុការណ៍ដូចលោកចរន្តណាលោកចរន្តហ្នឹងគឺជាលោកវិបស្សនាដែលបកាយដែរលោកចរន្តហ្នឹងបើសិនអ្នកដែលនៅថៃគឺស្គាល់មកលោកចរន្តហ្នឹងគាត់នៅវត្តអម្ភាវ៉ាហ្នឹងលោកហ្នឹងក៏និយាយដែរថាពីអ្នកប្រពន្ធហ្នឹងណាមកធ្វើបន់នៅវត្តតែឆ្លោះគ្នារហូតគឺឲ្យលោកហ្នឹងគាត់មើលឃើញថាពីអ្នកប្រពន្ធចេញទៅគឺត្រូវតែងាប់ពីអ្នកប្រពន្ធឆ្លោះគ្នារហូតសូម្បីមកធ្វើបន់មួយលោកវាឆ្លោះគ្នាដែរមិនឆ្លោះរឿងអីតែលោកហ្នឹងគឺចង់ជួយតែបើឲ្យប្រាប់ត្រង់គឺខុសវិន័យលោកអាបាត់ដាច់អាបាត់បាទបរាជិកអញ្ចឹងហ៎បាទដាច់អាបាត់ហ្នឹងហ្មងដល់ពេលអញ្ចឹងលោកហ្នឹងក៏មិនដឹងធ្វើម៉េចប្រាប់ពីអ្នកប្រពន្ធអានឹងជារឿង story ដែលគាត់ដែរលោកគ្រូមិនលោកគ្រូដែរជាលោកគ្រូមួយទៀតតែបកកែនឹងលក្ខណៈវាស្តៀងនឹងរឿងអញ្ចឹងគឺលោកដែលបកកែហ្មងគឺអត់ប្រាប់យើងត្រង់តែពង្វៀងបើយើងមានសតិស្មារតីពិតយើងប្រកាសជាចាប់តែលោកបងហ្នឹងប្រកាសជានិយាយមួយយ៉ាងអញ្ចឹងប្រកាសជាលេប្រស្នាបាទជាគេប្រាប់ជាប្រស្នាពីច្រើនលោកដែលបកកែគឺគាត់អត់និយាយត្រង់ទេតែនិយាយត្រង់គឺអាបាត់គាត់នឹងថាអូពីរអ្នកនេះមកធ្វើបន់ហើយចេញទៅវិញគឺត្រូវតែស្លាប់ទាំងពីរអ្នកគាត់ក៏ប្រើឧបាយក៏ថាញោមអើយកុំអាទៅអីហត់អញ្ចឹងថ្វាយនេះអាត្មាហើយនេះឆាន់នេះបាយហូបបាយវត្តសិនទៅគាត់ពជាពេលលក្ខណៈឧទាហរណ៍ម៉ោងទៅនេះអ្នកឯងត្រូវងាប់យមរាជចាំយើតែលក្ខណៈថាពេលខ្លះយើងចង់ជួយប្រុសសัตว์លោកអញ្ចឹងណាតែចតាកម្មដូចហ្វឺនអញ្ចឹងណាលោកបងប្រាប់ថាហ្វឺនចេញទៅប្រញាប់ចេញទៅកូនតើកុំឲ្យហួសម៉ោង 9:30 ណាកូនណាគាត់និយាយអញ្ចឹងហើយបើកឡានបើកអីប្រយ័ត្នមានសតិស្មារតីណាកូនណាអញ្ចឹងណាតែហ្វឺនអាចតែមិនអេចិត្តណាតែមិនក៏លោកបងនិយាយអញ្ចឹងណាគាត់ហ្នឹងលោកបងថាមកគាត់ពងស្មុកស្មាញហងគាត់អត់បានគាត់អត់ចាប់អារម្មណ៍ត្រង់ហ្នឹងអញ្ចឹងណាហើយដល់ពេលគេមើលកាមេរ៉ាគាត់ចេញទៅមក 9:33 នាទីវាហួសលើនឹង3នាទីលើហើយមិនដឹងគាត់និយាយធ្វើអីនៅក្នុងឡានប្រហែលជាជាប់និយាយទូរស័ព្ទឬមិនអញ្ចឹងណាគាត់អត់គិតខាលោកបងថាឲ្យទៅឲ្យចេញឲ្យមុនណាបើចេញមុនគាត់អាចតែមិនដល់ថ្នាក់នឹងអញ្ចឹងណាតែឥឡូវយើងបកមកប្តីប្រពន្ធហ្នឹងមិនប្តីប្រពន្ធហ្នឹងគឺឆ្លោះគ្នាលក្ខណៈថាលោកបងលោកឪហ្នឹងថាកុំអាព្រោះលោកឪហ្នឹងមើលថាពីអ្នកប្តីប្រពន្ធហ្នឹងចេញទៅគឺអស់អាយុត្រូវស្លាប់តែគាត់អត់ដឹងធ្វើម៉េចគាត់ក៏ប្រើឧបាយថានៅនឹងសិនទៅមកពីខេត្តហត់ចឹងផងមកអាត្មាអញ្ចឹងដែលឡាកូនសិស្សហ្នឹងហើយកូនសិស្សគ្រូអញ្ចឹងតែដឹងតែកូនសិស្សគាត់ជាស្លាប់តែចតាកម្មរបស់មនុស្សម្នាក់គេមានច្បាប់គេច្បាប់នរកច្បាប់ទេវតាច្បាប់អីគឺខុសគ្នាអាហ្នឹងគឺច្បាប់ឧទាហរណ៍គេហៅថាស្អីគេបើខ្ញុំលោកថៃគាត់និយាយថាឧទាហរណ៍កន្លែងហ្នឹងគេស្លាប់គ្នាកន្លែងនេះគេសួរថានៅថៃនេះគឺប្រពន្ធប្តីប្រពន្ធនឹងចាក់គ្នាងាប់ហើយចាក់នៅក្រុមមកកន្លែងស្វាទូកន្លែងដែលគេគ្រប់ស័ក្តិសិទ្ធិកន្លែងប្រម៉ែហ្មងកន្លែងអូយធំណាស់ព្រឺសបល់ធំមែនតើតែអាប្រុសនឹងដូចបែកឆ្នាំគាត់ឃើញប្រពន្ធវាចាក់សម្រាប់ងាប់នៅនឹងហ្មងណាមហាជនខ្លះក៏គេថាងាប់នៅចិត្តដើមពោប្រម៉ែទៀតហើយប្រម៉ែស័ក្តិសិទ្ធិប៉ុណ្ណឹងមិនក៏មិនជួយអញ្ចឹងណាតែការពិតដូចខ្ញុំនិយាយអញ្ចឹងមនុស្សម្នាក់មានកម្មជារបស់ខ្លួនឯងបើប្រម៉ែលោកដៃជួយស្មើនឹងប្រម៉ែហ្នឹងបំពេញសិទ្ធិប្រម៉ែហ្នឹងមានសិទ្ធិមើលនឹងយើងថាយើងត្រូវស្លាប់មកគាត់អត់នេះហ่ะយល់ទេដូចអ្នកខ្លះចឹងចោលខ្លះទៅលួចនេះលួចនោះវត្តបកាយមិនក៏ចោលលួចបានតើពេលខ្លះវត្ថុស័ក្តិសិទ្ធិនៅនឹងមែនតែវត្ថុស័ក្តិសិទ្ធិនឹងអត់នេះទេឲ្យកម្មពីអ្នកដាក់នេះខ្លួនឯងអ្នកណាសាងអីគឺយកនោះតែបើសិនវត្ថុស័ក្តិសិទ្ធិនឹងហ៊ាននេះគឺគេហៅថាខុសវិន័យខុសវិន័យពិភពលោកហ្នឹងឯងឋានលើឋានកណ្ដាលអញ្ចឹងមកថាស្មារតីដែលឃើញវិញ្ញាណខ្មោចចូលគ្រូមិននិយាយថាឋាននរកឋានអីមិនហ៊ាននិយាយណាគឺគេហាមទាំងអស់ខុសអញ្ចឹងណាឋានសួគ៌ឋានអីមិនគេអត់មានអ្នកណាដឹងទេគឺគេអត់ឲ្យនិយាយសពបីតែលោកបកាយគាត់ដឹងគាត់មើលទាំងអស់តែគាត់មិនមកនិយាយប្រាប់ព្រោះវាខុសវិន័យសង្ឃឥឡូវយើងត្រឡប់មកពីអ្នកហ្នឹងអាហ្នឹងយើងប្រាប់ធัวខ្លះថាថៃកន្លែងហ្នឹងគេល្បីថាវត្ថុស័ក្តិសិទ្ធិអីខ្មោចខ្លះមិនក៏ម្លងម្នាក់ហ្នឹងអីចឹងហ្នឹងណាដោយសារពេលខ្លះគេអត់មានកម្មវិរិយនឹងគ្នាទោះគេដេកនៅនឹងបកាច់នៅនឹងក៏គេអត់ធ្វើអីយើងដែរព្រោះយើងអត់ជាប់វេនកម្មនឹងគ្នាហើយដល់ពេលហ្នឹងទៅក៏ពីអ្នកនឹងអត់ស្ដាប់ដែរពីអ្នកវិលពីអ្នកប្រពន្ធហ្នឹងពីអ្នកប្រពន្ធហ្នឹងអត់ស្ដាប់ទេដល់ពេលអត់ស្ដាប់ក៏នឹងឯងជីចេញពីលោកអត់ទេលោកបងខ្ញុំប្រញាប់ទៀតលោកអីខ្ញុំប្រញាប់ទៀតគឺកំពុងក្តៅក្រហាយទាំងប្រពន្ធនឹងជ្រុះគ្នាអីណាប្រច័ណ្ឌគុំដឹងហើយដល់ពេលហ្នឹងទៅជីឡានអញ្ចឹងដូចបកាយគ្នាលើឡានអញ្ចឹងហែងចុះមិនព្រោះប្តីនោះក៏កាច់
là nó châu công tình nữa ngọt Tiền châu cái chuột này bao bà đã hòn anh chứ mau bị hại chứ ai bị bạc can chứ ngọt tỏ kia bọn á chẳng thế châu là châu công tình nữa nó ngọt từ nó chia story đây lục trà ran có chung trà ran thịt tham môn được vọt ăn phàm vàng nữa á quan giờ mà sập hơi thua vọt chẳng á anh đang cái chuyện đấy nhom gì tha pe khác dương mình ai đi bán nữa cái này là ui cái này nó vật thổ sản xuất mấy cái vật thổ sản xuất kìm chui dương mình nè tới tam cam pe rồi bao dương anh mình nè là chui dương bán nó dương chỉ nè đầm nái chui vật rồi bao dương sau bài cháo là cái đó tao ít vọt đi bạc cái nè mày có chào từ lùi từ anh mày còn khinh lợn chào lợn ấy thôi tha vật thổ sản xuất kẹt phơi tới kia vật lẹng ấy viên cam nè đặt đi mình thứ ngày ní còn thứ ngày sai phù tha vi chia tình địch đi là ca phù tha sát na và pôn dương chịu mù chứ cái hai sai cái rồng vùng đi con cam chia rồng vùng sai cái vọt ở sang xa viên vọt ở sang xa nâng ngay cái bất vi chia lò quyên đâyคือteco ấy nâng ngay anh này teco nó cứ chia hụt teco nó cứ là cái nào chỉ vì vậy cứ đôi tình địch đi là ca chẳng cái đạ tam là bong vọt cứ miễn anh tình ấy tha nè anh thưa ấy viết thời ta vừa đôi nhóm te dư ngày đứng te dư tai pe vì liệt đào tới tình ấy đã viết thời ta mà vẫn nè anh thở te nhóm mình ngày mốc qua triệt một chẳng vì chơi riêng chẳng nè anh dạ cọp pi kế viết đôi vơ mà vẫn kế có thời dạ cọp mà nè anh chứ còn cho mấy cái anh chụp tầm mà đừng dạ cọp thôi mà đá sਕੇ mà rồi anh cho chân giày đam kia chơi riêng na dằng nào mấy có đôi khi vì chỉ cái chọn chlo á vì chỉ cái chọn chlo nè anh ao sẽ cái đây là tới kế sẽ cái đây là vì lon mà mình ai sẽ đẹp họ tới cái vi long mà mình nâng anh nâng chỉ sát na bạc bột đấy nè khác ôi từ sập pe bạc bột chẳng từ sập pe ôi xong mọi khi mình sẽ cái đây sắp pe chờ nhưng chưa tha cao sập ram pe rồi nè pe để thưa bòn với đã từ mòn thưa bòn phúc xong mà con trang chuột tài rương là ô xong rồi con trang hở xi miên ban nâng xong từ cao sập pe ắt mẹ từ thàn ai xây đi tay chụp bùa nhóm nhom cất tha lục thay con gì tha chỉ vật bao nhiêu người đi chầm ra đời xa từ dương miền bòn mình được đà các bạn ai đi chầm rán bán chầm đi chầm rán plei gà lì vậy ta hay là với mình được khác bạn ai tự thay hay là với thua với cô mưa tôi là o thua với cô cứ miên đôi miên nẹt chui chứ để sao ai p để thơ bon á với để tha trong ban bon trời nó cứ ở từ ai đang ngắt p để thơ bon pop công ở từ đầm bay luôn ai nẹt để thơ bon ở từ cứ thơ đầy phiệp lô thơ mà phay hiện trong ban mà liên ở trong hồ xi miên ban không ở trong sông là hậu ta nơi p để dương thơ bon á mà chặt viên mà chặt cam đi chung với dương thật tại dương mượt khơiพวกพี่มดชอบมันดังตักยมติดช็อปพลอนปีนาเธอไอ้จิตมุนการมาเจอกันยาจุกไผ่เนี้ยจังมาจักเว้นมาจักกามได้เกมตอนกลางนั้นคือเกมมาตามเนื้อเป้ได้ยังเธอไอ้มุกีบัดบังอุตหะยังเธอการกลางเงียนจังอ่ะบอกชอบมินกำเขียเกมบัดเพียมอัดซอกจุกไผ่บางแคนเซอร์จ้าบอดเยอะเว้ยเคยได้มาจักใต้เบอร์สันได้ยังละอ๋อวะซอกนี่กลางเงียนี่อุ้ยละไปแม่อะไรปูเป็นเด็กเพียบกระโอบตัวน่ะโอ้ยไอ้ดอกเพียบกระโอบทั่วยังบอลนั่งเด็กเป้ได้ยังเธอบอลปุ๊บอ่ะอัดตื้อเอามาจักเว้นมาจักกามคือจับcứ dương cứ phải đặt bon nâng bắp xong mà khi ông thơm bơ là o nó ao đo mà chặt về mà chặt cam trong thọp chụp bẹ pina ra xong màu dừa ôi phơi sờ bò pe nó mà chặt về mà chặt cam để chỉ vì nhiên dư nữa á kịp bình chặt priệp đôi dương chụp bẹ lùi kề chẳng á dương song kề phơi bắp ý anh đi ắt song anh xa tới này bon này xong rồi khi ông kia hất tật khăng là hãy thưa ai có anh bằng hãy mi sang sang ao sang sải chuột nè hãy miên câu anh ao câu hãy nè anh phù hãy pin muốn hãy thưa bao anh khang hãy miên lối ắt song anh ca thưa bon đi ca miên lùi chẳng á trongมันท่าเป้ได้ยังเธอบอลนะตื้อตั้งมาอย่างแต่สมัยดอมาจากเวนมาจากกรรมบักชมพรอบจะแปะกรรมในไอ้สมัยเยอะต่อเธอจังเรื่อยๆชมเชื่อเธอตาแผ่นประมวยทายอะชีวิตละพวกท่าชมยำกระทายำพลอบพลุเวียพวกท่ามหาจนในตามด้านยำคือยำกระทาชีวิตยำแบเรอร์ปีเชียงปีมนแม่นเลยซาแบเธอเบิร์เธอวิสเปซอร์เหมือนเต้นเลยซาบ้องเชียโปโลกอในประเทศไทยบ้องไหนบ้องอันเคยนะชีวิตย้อมจับในท่าตามด้านจับดาวมาจีมาใส่ปลอมไม้ได้ไม้ได้ชีวิตย้อมในศพไม้เนี่ยในประเทศจูลสังคมกระไรในขนมประเทศกัมพูชาในขนมเป็ดเนี่ยเรือไปเต้นนี่เต้นนู่เธอชวดเธอรับต้มหัวเมียนโปรดักทอมหรือก็ปอทอมให้ย้อมเตยก็ได้ย้อมบานเตยเชิญเลยย้อมเกิดทับบาสนิกย้อมจีมันดูได้อักกระจูเจี๊ยย้อมเจี๊ยท่าย้อมบานเตยเชิญจำได้ด้วยเจกรมหุ่นสมาร์ทนั่งไงคือ product ทอมอาการยอมให้จำพวกยอมจิ้มหรืออาเหียมอดเหียมเหียงเรียลแต่ใหญ่ตายยอมจิ้มเดือดจัดตนให้ยอมจัดตัวนี้ยอมจัดมือโลกติจังนั้นนะเปคล้ายืมมันอากัดสักได้มันดูตาสะพอใครบ้านเนี่ยมันดูได้ยังกระทะกระไลได้กู้ไอ้ใครบัมพดอาแต่เชื่อกระไลได้สวัสดิภาพบัมพดก็ท่าบ้านกระไลได้สะอาดบัมพด
ตุกต่อโดยเพียบกวยคลาดก็เมียนจังกอาเลือโลกนี้เมียนเพียบท่าเปิดประกอบในเลือโลกนั่นไงมีแต่มาอย่างแต่เปิดประกอบมองแต่มันอาจกลายปลายบ้านเขาไอ้ละคือสกได้สลับเนี่ยไอ้จงกลายปลายไอ้เลือโลกนั้นกลายปลายต่างส่วนท่านเนี่ยนาคละได้อาจกลายปลายสกได้สลับบ้านมันเมียนหากชมโยนหรือพวกนั้นชมในขนมยมเชื่อเหมือนเนี่ยได้เกี่ยวพุทธศาสนาคือยมโยนในประพุทธเชื่อมจากกัตรายมโยนเปียทัดคล้วนตีปังคล้วนอัตเหอัตนานาถอนนั่นแหละคลาสไอ้แค่คล้วนตีปังคล้วนคือยืงในเป้ได้ยืงกึศละหรือเธอละเหมือนเนี่ยโดดไตมันจำบัดไอ้เหมือนในกรุบเพียดังแต่โอ้ยไงละนะขอนแต่แผลเจ็ดคนไอ้ท่าพี่ยมละให้เนี่ยได้ดังลือตีว่าดาเมกใดหรือว่าโทสะสิ้นดังนั่งน่ะในเป้ได้อุตหะดูขยมเนี่ยข้างยมตื่นลายกาลายยมลายหุ่นขมเอาตื่นกาลายอยู่เท่าขมเอาคลาจะขมเอากาดยังไงขยมตื่นขยมไตพี่เป็นยังจะตาขยมม้าปวดยมมาเธอบอลยมมาบากบอลไอเก๋จังงั้นยมอธิษฐานท่าสมัยบอลได้ยมเธอปีจิตมุนสมัยดาวต่างวิญญาณในจมวิญครูยมก็รบเป้ได้ยมตื่นอัดเบียนขึ้นวิญญาณไอตามยมตอนเอาไปยมตุกหรือไม่ครั้งแต่ตั้งนั่งมันสลับเตียดเรื่องบองแตงโมนะนั่งไงคือวิมลบองแตงโมคือยมดาตั้งหลายคือเท่าขมเอาปีเนี่ยจันเนาะคือถากขมเอาตาจ้ากลมตื่นยมตะดาปุ๊บลูกไทยก่อนใหญ่ทานแจมันนึกเหมือนแบบนี้มีนบอลตาได้สายยึงอาจจะบากบอลหรือบ่ยือุตหะบองไอ้ยังกึศซอกเคยยมอันนัดยมบองไอ้บานบอลแต่บองไอ้อัดดังอันอย่างนั้นเนี่ยนึงบองไอ้จังยมอันนั้นการเจ็บบอลเพียมให้ดับเป็นนักบองไอ้ตื้อเฮ่หรือบองไอ้เอาอย่าไว้เนี่ยนามติ๊กยังไอ้แถมปอนอันอย่างใดแถมปอนทำไมนะจัดด่านนัดนะวิมินกำลังมาอย่างเจี๊ยบไปครูนยืงแต่ยังอัดดังแต่วิจิบอลกาได้กึศล้อเจ็บบอลเพียมมันไปต่อแต่ประเกณฑ์ลบอันบอลเนี่ยบอลนั่นคือความแต่เนี่ยไอ้กึศล้อคือบอลอย่าทะกระสอลจัดนะมวยกระสอลมวยกึศเรื่องกระสอลเพี้ยแต่กระสอลนั่งเคยกินสบายจัดยังเคยกินสบายanh mẹ làm lỡ mà nứng anh thật sao cô nó còn là phiêu đồng phơm nó vì chênh vì khang có miếng bẩn lưới chắc bây giờ dương mà đang cái to tàu bình nhiên tận mình đằng tài dương nó áp đả từ khi bọn nó vì họ tận lừa tận nơi p để nhom tơ cái lạnh không máu chờ chứ cái lạnh cái thầu không máu khẳng à nhom tơ nó bật đây và nắm nhom dậy mỏng đợi âm này bẹt post đợi âm này bẹt thọ đợi âm này bẹt sáng nhom nhọn một ly mà nhom sập bạc bón để nhom xòm bị chiết môn mau rồi hốt đọc bài chậm ăn để chiết nhom sập bạc bón nó ao bón rồi bao nhom nó tự đoวิญญาณtự ở để nơi trong bên nhom nóต้องแบงมาnóก็ยมใหญ่ให้กรุ๊ปเป้บ้องให้ชีวิตยมเป็นทางยมแบบเธอเรื่องใดวิสเปเชียลวิการลายคือขยมพลุให้บักขยมเยอะมาใหญ่แผลต่อโดยศาสนาประพุทธยังมันบาดเจือเต้ก็ถ้าละอ๋อเธอละอ๋อบาดเจือโดยศาสตร์กอดจีประพุทธโดยศาสตร์กอดจีเนี่ยทมบาดเจือกอดได้ตายปฏิบัติครวนไอ้ดังครวนไอ้เพียบด้วยเหมือนนึกอะเนี่ยไอ้ซีเนี่ยไอ้จะไอ้นั่งไงthấy đăng tha rú chiết phèoคือวิ่งจูเฮลคือนั่นเนี่ยวันไหนจังได้ยมใหญ่คือชีวิตแบบนั้นยมกินจังกากินนั่งโดยจังยมบอลนั่งโดยเติร์กไหลขโมยนาจังยมใหญ่ยมซาส่งไอ้บอลนั่งดอลแบบทศซิริโกยมบาบอลหรือบ้านยมนั่งดำในปวดปะท้อส่งบาบอลเด็กยมผัวท้ายึงซ้ำบอลตัวไปจีนนามาอย่าดังแต่อย่าเจ็บบาดับไปยมบาตาดาตานาตาไหนยมได้จูบหึงได้มันล้อได้กระไรเท้าขโมยขาดกระไรยมได้เคยได้จำบากลานตัวเตะอีกสบัดตะเพียบให้ชีวิตยมกับแบทเธอเราดาวไงนั่งหึงสเปเชียลจะเฉินได้ยมมันอาจแผลบ้านวิวการลางจะปวดยมอย่างนั้นนะมองจังก็อันนี้คือเจ้าการใจดำแรงในโดยเฉพาะแอริจูดរបស់ខ្ញុំក៏ជា story ខ្ញុំទៅមហាជនអូខេអ្នកនរគ្នាដែលកំពុងតែតាមដានទស្សនាកម្មវិធីតុកភ្លឺ background ងឹតនេះគឺជារឿងទាំងប្រហែល 4-5 រឿងដែរយើងចែករឿងច្រើនណាស់ហើយមានខ្លីៗច្រើនដែរហើយបាទហើយជាចុងក្រោយគឺយើងមានភាសាគ្នារឿងបនបាបបន្តិចទៅជាការអប់រំផ្លូវចិត្តផងបាទហើយអ្នកនរគ្នាក៏អាចចេញមតិយោបល់ខាង comment ដើម្បីឲ្យពួកយើងអានហើយអ្នកនរគ្នាក៏អាច request អាទិមួយណាឬក៏ភ្ញៀវកិត្តិយសមួយណាដើម្បីចូលរួមកម្មវិធីតុកភ្លឺ background ងឹតជាវគ្គបន្តទៀតអញ្ចឹងអ្នកនរគ្នាកុំភ្លេចចូលទៅ comment ក្រោមវីដេអូនេះដែរដែល comment ពាក្យថា Smart Asita Channel អ្នកទាំងអស់គ្នានឹងមានឱកាសឈ្នះសម្បត្តិគុណពីខាងក្រុមហ៊ុន Smart ហើយក៏អរគុណដល់បងជោគភ័យហើយក៏អរគុណទៅដល់អ្នកនរគ្នាដែលតែងតែតាមដានទស្សនាកម្មវិធីតុកភ្លឺ background ងឹតហើយជាចុងក្រោយបងអេតាមខ្ញុំក៏សប្បាយចិត្តនៅសម្រាប់ EP ទី 2 ដែលមានវត្តមាននាងខ្ញុំក៏អរគុណ season ណាseason ណាក៏អរគុណអរគុណទៅដល់យ៉ាងដំបូងមកគឺក្រុមហ៊ុន Smart ដែលផ្ដល់កិត្តិយសឲ្យនាងខ្ញុំអរគុណបងអធិការអរគុណបងក្រុមការងារទាំងអស់ដែលដាច់យប់ដាច់អីមកធ្វើការអរគុណបាទហើយនឹងម្យ៉ាងទៀតគឺអរគុណទៅដល់ពុកម៉ែបងប្អូនព្រោះពុកម៉ែបងប្អូននៅទាំងអស់ដែលជាប្រជាជនខ្មែរគឺជាចំណែកមួយនៃភាពជោគជ័យរបស់នាងខ្ញុំក៏អរគុណហើយសូមឲ្យបងប្អូនគាំទ្រនៅ Smart Asista របស់យើងណាបាទអញ្ចឹងក៏អរគុណណាសង្ឃឹមថាកម្មវិធីតុកភ្លឺ background ងឹតនឹងយកបុគ្គលដែលថាមាន experience អញ្ចឹងណាមកឲ្យពុកម៉ែបងប្អូនមើលឲ្យច្រើនណាហើយសង្ឃឹមថាកម្មវិធីហ្នឹងdevelop គឺរីកលូតលាស់កាន់តែខ្លាំងមានអីប្លែកៗទៀតហ្នឹងមិនឲ្យវាដែរខ្លាំងតែក្នុងវត្តទេ
ấy miên biết khăn chừng đấy này xoay tờ lại trong khăn bà đảo là trong có xóm con đó trong khỏi xóm và chưa chọn khai dưỡng mình nằm như mày chớ này kịch lọ thôi lọ chớ sau có thể bên cai rồi mòn tận khnia đó chẳng bị cam thì tóc lư background ngất miền tập năng ấy xong mà con xong group lia